You're listening to Radio Free Asia. The following program is in Khmer. នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរី នេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកសួស្តីលោកអ្នកនាងកញ្ញាជាទីមេត្រីពីរដ្ឋធានី Washington ខ្ញុំបាទតាំងសារ៉ាដាសូមស្វាគមន៍លោកអ្នកស្ដាប់ទាំងអស់យើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃប្រហ័ស15រោចដាច់ខែបោះឆ្នាំអសាញ់បញ្ញស័កពុទ្ធសករាជ2557ត្រូវនៅថ្ងៃទី30ខែមករាគ្រិស្តសករាជ2014ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃអង្គការជាតិនិងអន្តរជាតិបន្តការទាមទារឲ្យរដ្ឋាភិបាលលោកហ៊ុនសែនដោះលែងមនុស្សចំនួន23នាក់ការធ្វើបាតកម្មជាកត្តាមួយធ្វើឲ្យចំនួនរបស់ថៃនៅកម្ពុជាធ្លាក់ចុះបកប្រឆាំងនៅតែបន្តយុទ្ធសាស្ត្រប្រមូលកម្លាំងមហាជនដើម្បីធ្វើបាតកម្មមន្ត្រីការទូតអង់គ្លេសក្រុងជួបជាមួយថ្នាក់ដឹកនាំនៃគណៈបកឈ្នះឆ្នោតទាំងពីរក្នុងដំណើរទស្សនកិច្ចនៅកម្ពុជារួមនឹងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារ៉ាដាសូមជូនព័ត៌មានពិស្ដាក្រុមអង្គការសមាគមជាតិនិងអន្តរជាតិព្រមទាំងសកម្មជនដីធ្លីនៅតែទទូចសុំឲ្យមានការដោះលែងមនុស្សចំនួន23នាក់ដែលកងកម្លាំងអាជ្ញាធរចាប់ខ្លួនក្នុងពេលបង្ក្រាបបាតកម្មនៅរោងចក្រយ៉ាជីននិងលើផ្លូវវែងស្រេងការស្នើសុំនេះស្របពេលដែលមេដឹកនាំអង្គការសង្គមស៊ីវិលមួយចំនួនកំពុងសុំខ្លួនធានាចំពោះមុខច្បាប់ដើម្បីសុំឲ្យតុលាការដោះលែងអ្នកទាំងនោះនៅក្រៅឃុំបណ្ដោះអាសន្នអ្នកស្រីខែសនងមានសេចក្តីរាយការណ៍សាលាឧទ្ធរបានកំណត់ថ្ងៃបើកសវនាការជំនុំជម្រះលើសំណុំរឿងសុំនៅក្រៅឃុំបណ្ដោះអាសន្នរបស់ជនជាប់ចោទដែលពួកគេជាប្រធានសមាគមសកម្មជនដីធ្លីសកម្មជនការពារសិទ្ធិមនុស្សនិងកម្មករសាលាឧទ្ធរនៅថ្ងៃទី29ខែមករាបានកំណត់យកថ្ងៃទី11ខែកុម្ភៈចុះហត្ថលេខាដោយចៅក្រមខុនលៀងម៉េងជាថ្ងៃបើកសវនាការជំនុំជម្រះលើសំណុំរឿងសុំនៅក្រៅឃុំបណ្ដោះអាសន្នទន្ទឹមទៅនឹងគម្រោងបើកសវនាការរបស់សាលាឧទ្ធរនេះប្រធានអង្គការសង្គមស៊ីវិលចំនួន3បានធានាខ្លួននឹងយកកិត្តិយសជាប្រធានអង្គការដាក់នៅចំពោះមុខច្បាប់ដើម្បីសុំឲ្យតុលាការដោះលែងជនជាប់ចោទចំនួន5រូបក្នុងចំណោម23រូបឲ្យនៅក្រៅឃុំបណ្ដោះអាសន្នប្រធានអង្គការលីកាដូលោកស្រីពងឈីវហ្គិចធានាជនជាប់ចោទ2នាក់គឺលោកវ៉ាន់ពៅប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងកម្មករយ៉នសុកជាអាយុ17ឆ្នាំជាអនិច្ចជននាយិកាអង្គការលីកាដូលោកស្រីណាលីភីឡុកធានាជនជាប់ចោទសុគន្ធសម្បត្តិពិសិដ្ឋប្រធានមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍លោកយេងវីរៈធានាសហគមន៍ដីធ្លីតំបន់បឹងកក់លោកច័ន្ទពុទ្ធិស័កចំណែកប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាលោកសមូរ៉ាធានាលោកថេងសាវឿនជាសកម្មជនការពារសិទ្ធិមនុស្សអ្នកទាំងអស់នេះត្រូវបានកងកម្លាំងអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃទី2ថ្ងៃទី3មករាក្នុងពេលបង្ក្រាបបាតកម្មនៅរោងចក្រយ៉ាជីនក្បែរតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញនិងផ្លូវវែងស្រេងក្នុងពេលកម្មករទាមទារដំឡើងប្រាក់ឈ្នួល$160ប្រធានអង្គការលីកាដូលោកស្រីពងឈីវហ្គិចមានប្រសាសន៍ថាការធានាអ្នកទាំង5រូបនេះគឺយោងទៅលើស្ថានភាពសុខភាពប្រចាំកាយនិងរងរបួសពេលបង្ក្រាបហើយក្នុងនោះមានម្នាក់ជាអនិច្ចជនផងចាំមានអ្នកច្រើនទៀតចាំមានសវឿនមានពុទ្ធិស័កដូចជាខាងលោកញេងវិរៈអីនឹងធានាម្នាក់ទៅខាងលោកមូរ៉ានាយករបស់អង្គការលីកាដូក៏ធានាអ្នកមួយទៀតទៅហើយយើងនឹងរកអង្គការផ្សេងៗទៀតធានាអ្នកឯទៀតឲ្យបានទាំងអស់គ្នាចា៎តើតើបញ្ហានេះមេធាវីសាមសុគន្ធាបានថ្លែងថាការស្នើសុំរបៀបនេះគឺមិនខុសទៅនឹងនីតិវិធីច្បាប់នោះទេពីព្រោះប្រធានអង្គការទាំងនោះហ៊ានយកកិត្តិយសជាប្រធានស្ថាប័នមួយមកធានាកាលពីថ្ងៃទី8មករាមេធាវីបានដាក់ពាក្យសុំធានាលោកវ៉ាន់ពៅនៅក្រៅឃុំបណ្ដោះអាសន្នដោយអាស្រ័យទៅលើស្ថានភាពសុខភាពនៅថ្ងៃទី16ខែមករាមេធាវីបានដាក់ពាក្យធានាជនជាប់ចោទចំនួន22នាក់នៅក្រៅឃុំបណ្ដោះអាសន្នទៀតប៉ុន្តែពួកគេត្រូវបានចៅក្រមសាលាដំបងបដិសេធទាំងអស់ហើយមេធាវីក៏បានដាក់ពាក្យប្តឹងទាស់ការសម្រេចនេះទៅសាលាឧទ្ធរ
ជនជាប់ចោទទាំងអស់ត្រូវសាលាដំបងរាជធានីភ្នំពេញចោទប្រកាន់ក្រោមបទចោទមួយចំនួនដូចជាបទប្រើប្រាស់ហិង្សាដោយចេតនាបទបំផ្លិចបំផ្លាញទ្រព្យសម្បត្តិដោយចេតនាបទបិទផ្លូវសាធារណៈបង្កឲ្យខូចខាតទ្រព្យសម្បត្តិសាធារណៈនិងបទប្រមាថបច្ចុប្បន្នពួកគេកំពុងជាប់ពន្ធនាគារត្រពាំង plong និងពន្ធនាគារមាត់ឃ្មុំខេត្តកំពង់ចាមនាងខ្ញុំខែសុណងវិទ្យុអស៊ីសេរីភ្នំពេញក្រុមអង្គការសមាគមជាតិនិងអន្តរជាតិជិត200ស្ថាប័នព្រមទាំងសកម្មជនដីធ្លីនិងព្រះសង្ឃនៅព្រឹកថ្ងៃពុធទី29ខែមករាបានបន្តនាំញត្តិទៅដាក់នៅតាមបណ្ដាស្ថានទូតនិងអង្គការអន្តរជាតិមួយចំនួននៅក្នុងទីក្រុងភ្នំពេញដើម្បីទាមទារឲ្យតុលាការដោះលែងមនុស្សចំនួន23នាក់ពីពន្ធនាគារនិងត្រូវបញ្ឈប់ការប្រើអំពើហិង្សាទៅលើពលរដ្ឋអ្នកនាងទេពសុរវីរាកាកងកម្លាំងប្រដាប់អាវុធនិងកងសន្តិសុខរាជធានីភ្នំពេញប្រមាណ100នាក់បានរារាំងក្រុមអង្គការសិទ្ធិមនុស្សមិនឲ្យដើរដោយថ្មើរជើងយកញត្តិទៅដាក់តាមស្ថានទូតនិងអង្គការអន្តរជាតិដោយបង្វែរឲ្យធ្វើដំណើរដោយរថយន្តនិងម៉ូតូកង់3ជំនួសដើម្បីការពារសណ្ដាប់ធ្នាប់និងជៀសវាងការកកស្ទះចរាចរណ៍ការដាក់ញត្តិរបស់ក្រុមអង្គការសង្គមស៊ីវិលបានចាប់ផ្ដើមបន្តឡើងវិញម្ដងទៀតនៅថ្ងៃទី29មករាបន្ទាប់ពីស្ងប់ស្ងាត់មួយរយៈការដាក់ញត្តិលើកនេះមានមនុស្សជិត100នាក់ចូលរួមដោយផ្ដើមចេញពីស្ថានទូតសង្ហបុរីហើយក្រុមអង្គការសង្គមស៊ីវិលទាំងនោះបានព្យាយាមធ្វើដំណើរដោយថ្មើរជើងទៅកាន់ស្ថានទូតផ្សេងទៀតប៉ុន្តែត្រូវសមត្ថកិច្ចមិនអនុញ្ញាតឲ្យដើរឡើយក្រោយមានការសម្របសម្រួលក្រុមការងាររបស់អង្គការសមាគមក្រៅរដ្ឋាភិបាលទាំងនោះបានសម្រេចចិត្តជិះម៉ូតូកង់3ខ្លះជិះម៉ូតូហើយខ្លះទៀតជិះរថយន្តនិងហែងញត្តិទៅដាក់តាមស្ថានទូតពីមួយទៅមួយហើយបានថ្កោលទោសចំពោះកម្លាំងសមត្ថកិច្ចដែលរារាំងនោះថាជាការបំបិទសិទ្ធិសេរីភាពដើរហើររបស់ពលរដ្ឋនិងធ្វើឲ្យការអនុវត្តលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាដើរថយក្រោយប៉ះពាល់ដល់ការរំលោភសិទ្ធិដែរអត់ឲ្យយើងប្រើជួបបាយជើងរបស់យើងជាជើងរបស់ម៉ែឲ្យយើងបានសន្យាជាមួយគាត់ដែរថាយើងមិនបន្តបញ្ហាទេនាយកប្រតិបត្តិអង្គការ Gender និងអភិវឌ្ឍដើម្បីកម្ពុជាលោកស្រីរស់សុភាពដែលដឹកនាំយកញត្តិទៅតាមស្ថានទូតមានប្រសាសន៍ថាគោលបំណងសំខាន់គឺអង្គការសង្គមស៊ីវិលស្នើសុំឲ្យតំណាងស្ថានទូតទាំងអស់រួមទាំងតំណាងអង្គការសហប្រជាជាតិជួយចរចាជាមួយរដ្ឋាភិបាលឲ្យដោះលែងមន្ត្រីអង្គការនិងសកម្មជនដីធ្លីព្រមទាំងកម្មករសរុប23នាក់ដែលត្រូវចាប់ខ្លួនកាលពីដើមខែមករាកន្លងមកពេលដែលពួកគេធ្វើបាតកម្មទាមទារដំឡើងប្រាក់ខែគោល$160សូមមកដាក់ញត្តិជូនឲ្យស្ថានទូតលោកជួយសម្របសម្រួលជាមួយនឹងរដ្ឋាភិបាលដើម្បីឲ្យរដ្ឋាភិបាលនឹងគិតគូរពិចារណាទៅលើការដោះលែងដល់អ្នកទាំង23នាក់ដែលកំពុងតែជាប់ឃុំឃាំងនៅត្រពាំង plong ខេត្តកំពង់ចាមហើយជាពិសេសគឺគាត់ទៅនេះសុខភាពគាត់មានការលំបាកមែនទែនដែលគាត់មានជំងឺផ្ទាល់ខ្លួនទើបតែធ្វើការពេទ្យកាត់ហើយត្រូវតែទៅពេទ្យជាប្រចាំដើម្បីថែរក្សាសុខភាពរបស់គាត់ស្ថានទូតដែលបានដាក់ទាំងនោះរួមមានស្ថានទូតសង្ហបុរីស្ថាប័នអង្គការសហប្រជាជាតិស្ថានទូតប្រ៊ុយណេស្ថានទូតភូមាឬមីយ៉ាន់ម៉ាស្ថានទូតឥណ្ឌូនេស៊ីស្ថានទូតហ្វីលីពីនស្ថានទូតវៀតណាមនិងស្ថានទូតចិនប៉ុន្តែស្ថានទូតវៀតណាមមិនមានអ្នកទទួលទេដោយសារតែមន្ត្រីទូតបានឈប់សម្រាកបុណ្យចូលឆ្នាំចិនវៀតណាមរីឯស្ថានទូតចិនវិញបានអនុញ្ញាតឲ្យមន្ត្រីអង្គការសង្គមស៊ីវិល3រូបចូលយកញត្តិទៅដាក់ដល់ខាងក្នុងស្ថានទូតដោយខុសប្លែកពីស្ថានទូតហ្វីលីពីននិងប្រ៊ុយណេដែលឲ្យអ្នកបើកឡាននិងសន្តិសុខឯកជនចេញមកទទួលញត្តិនៅខាងក្រៅនាងខ្ញុំទេពសុរាវីវិទ្យុអស៊ីសេរីភ្នំពេញលោកនាងអ្នកស្ដាប់ជាទីមេត្រីពាណិជ្ជកម្មនិងការវិនិយោគរបស់ថៃនៅប្រទេសកម្ពុជាបានកើនឡើងយ៉ាងខ្លាំងនាពេលបច្ចុប្បន្នភាគច្រើនអាជីវកម្មរបស់ពាណិជ្ជករថៃគឺនៅលើគ្រឿងសម្អាងការកែសម្ផស្សសម្ភារៈផ្ទះបាយនិងចំណីអាហារប៉ុន្តែអ្នកវិនិយោគិននិងពាណិជ្ជករថៃបានអះអាងថាឧបសគ្គចម្បងចំពោះការរកស៊ីរបស់គេនៅកម្ពុជានាពេលបច្ចុប្បន្នគឺការរឹតបន្តឹងពន្ធគយនិងការធ្វើបាតកម្មលោកអានសិដ្ឋារីកាពាណិជ្ជករថៃបានអាងនៅថ្ងៃទី29មករាថាចាប់តាំងពីប្រទេសកម្ពុជាបានបើកចំហសេដ្ឋកិច្ចទំហំពាណិជ្ជកម្មនិងការវិនិយោគរបស់គេបានកើនឡើងគួរឲ្យកត់សម្គាល់
ទំនាក់ទំនងពាណិជ្ជកម្មអន្តរជាតិនេះបានបង្កើតការងារចំណូលពន្ធគយនិងជួយជំរុញសេដ្ឋកិច្ចកម្ពុជាឲ្យមានកំណើនខ្ពស់រៀងរាល់ឆ្នាំអគ្គទីប្រឹក្សាពាណិជ្ជកម្មប្រចាំស្ថានឯកអគ្គរដ្ឋទូតថៃនៅកម្ពុជាអ្នកស្រីជារណាន់វងមង្គលមានប្រសាសន៍នៅថ្ងៃទី29មករាថាទោះបីជាប្រទេសទាំងពីរបានរងឥទ្ធិពលពីវិបត្តិនយោបាយប៉ុន្តែទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរបានកើនឡើងសមាមាត្រនឹងទឹកប្រាក់ចំនួនជាង $4,000 លានអាមេរិកប្រចាំឆ្នាំ 2013 អ្នកស្រីបញ្ជាក់ថាប្រភេទទំនិញដែលកម្ពុជានាំចេញទៅថៃភាគច្រើនជាប្រភេទកសិផលប៉ុន្តែប្រទេសថៃនាំចូលមកកម្ពុជាវិញគឺជាផលិតផលគ្រឿងសម្អាងការថែរក្សាសម្ផស្សនិងចំណីអាហារប្រទេសនីមួយៗដែលតែងតែមានបញ្ហាពីបាត់ខាងនយោបាយដូចគ្នាចា៎ប៉ុន្តែខ្ញុំថាទំនាក់ទំនងគ្នានឹងខាងពាណិជ្ជកម្មនេះធ្វើដោយធម្មតាចា៎អត់មានពាក្យពួនជាមួយខាងនយោបាយទេបន្ថែមលើនេះប្រទេសទាំងពីរតែងបង្កើនកិច្ចសហប្រតិបត្តិការពាណិជ្ជកម្មនិងការវិនិយោគតាមរយៈការតាំងបង្ហាញពិព័រណ៍ពាណិជ្ជកម្មទំនិញដែលធ្វើឡើងរៀងរាល់ឆ្នាំដើម្បីស្វែងរកឱកាសពាណិជ្ជកម្មនិងការវិនិយោគរវាងប្រទេសទាំងពីរទោះបីជាទំហំពាណិជ្ជកម្មរវាងថៃនិងកម្ពុជាបានកើនឡើងប៉ុន្តែពាណិជ្ជករថៃដែលកំពុងធ្វើប្រតិបត្តិការនៅកម្ពុជាអះអាងថាបានរងផលប៉ះពាល់ពីកំណែទម្រង់មូលដ្ឋានសេដ្ឋកិច្ចនិងភាពជាប់គាំងនយោបាយដែលមិនអាចរកដំណោះស្រាយនាពេលបច្ចុប្បន្នឯអគ្គរដ្ឋទូតថៃប្រចាំកម្ពុជាលោកថាត់ចយុទ្ធផាឌីមានប្រសាសន៍ថាបញ្ហាប្រឈមរបស់ពាណិជ្ជករនិងវិនិយោគថៃគឺបញ្ហារឹតបន្តឹងពន្ធគយដែលក្រសួងសេដ្ឋកិច្ចនិងក្រសួងពាណិជ្ជកម្មបានប្រកាសធ្វើកំណែទម្រង់ស្ថាប័នរបស់ខ្លួនម្យ៉ាងវិញទៀតការធ្វើបាតកម្មកន្លងមកក៏បានក្លាយជាបញ្ហារបស់អ្នកវិនិយោគថៃនៅកម្ពុជាគឺបញ្ហាខ្វះទុនធានមនុស្សដែលមិនអាចផ្គត់ផ្គង់ទំនិញទាន់តាមតម្រូវការរបស់អតិថិជនนักธุรกิจไทยเจอปัญหาอะไรบ้างអ្នកធុរកិច្ចថៃមករកស៊ីនៅកម្ពុជាបច្ចុប្បន្នជួបបញ្ហាពន្ធហើយរឿងទី2គឺបញ្ហាកម្លាំងពលកម្មដោយសារតែកម្ពុជាមានបញ្ហារឿងបាតកម្មគឺធ្វើឲ្យអ្នកផលិតគឺពិបាកនៅក្នុងការរកកម្មករដើម្បីផលិតទំនិញឲ្យទាន់នឹងអ្នកកំងទិញដែលបានកំណត់ไม่ทันตามกำหนดបន្ថែមលើនេះអគ្គនាយកសភាពាណិជ្ជកម្មកម្ពុជាលោកញ៉ាងួនមិញតិចបានបញ្យល់ថាទំនាក់ទំនងល្អរវាងរដ្ឋាភិបាលនិងរដ្ឋាភិបាលគឺជាការលើកទឹកចិត្តគាំទ្រដល់អ្នកវិនិយោគនិងពាណិជ្ជកម្មកាន់តែច្រើនរវាងប្រទេសកម្ពុជាលោកបញ្ជាក់ទៀតថាការចាប់ដៃគូពាណិជ្ជកម្មឬការវិនិយោគរវាងប្រទេសជិតខាងគឺប្រសើរជាងការធ្វើពាណិជ្ជកម្មនៅទីឆ្ងាយទោះជាយ៉ាងណាក៏ដោយវិស័យឯកជននិងអ្នកវិនិយោគបរទេសដែលប្រកបអាជីវកម្មត្រឹមត្រូវនៅកម្ពុជាវិញបានរិះគន់ថាបញ្ហាចម្បងដែលរាំងស្ទះដល់ការធ្វើអាជីវកម្មនិងវិនិយោគរបស់គេរួមមានអំពើពុករលួយនិងរបបការិយាធិបតេយ្យគ្មានប្រសិទ្ធភាពរបស់រដ្ឋាភិបាលខ្ញុំអានស៊ីថាវិទ្យុអាស៊ីសេរីភ្នំពេញលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីមន្ត្រីគណៈបកប្រឆាំងឲ្យដឹងថាបន្ទាប់ពីវេទិកាជួបជុំសមាជិកគាំទ្រតាមមូលដ្ឋានត្រូវរងការគំរាមកំហែងពីសកម្មជនបកកណ្ដាលអំណាចនិងកម្លាំងប្រដាប់អាវុធប៉ុន្មានថ្ងៃមកនេះគណៈអចិន្ត្រៃយ៍នៃគណៈបកសង្គ្រោះជាតិបានបើកកិច្ចប្រជុំជាបន្ទាន់មួយនៅល្ងាចថ្ងៃអង្គារទី28ខែមករាលោកយ៉ែមពុញរិទ្ធមន្ត្រីនាំពាក្យគណៈបកសង្គ្រោះជាតិបានមានប្រសាសន៍ថាលទ្ធផលនៃកិច្ចប្រជុំគណៈអចិន្ត្រៃយ៍បានបន្តយុទ្ធសាស្ត្រដើម្បីជួបជាមួយម្ចាស់ឆ្នោតជាបន្តទៀតនៅថ្ងៃអនាគតលោកបន្តថារហូតមកទល់ពេលនេះគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាមិនទាន់បានកំណត់ថ្ងៃជួបចរចាគ្នាជាថ្មីទេកាលពីថ្ងៃទី26ខែមករាកន្លងទៅនេះអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជារាប់ពាន់នាក់ប្រដាប់ដោយដំបងខ្លះផងបានឡោមព័ទ្ធសន្តាគារដែលលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជួលស្នាក់នៅនិងព័ទ្ធទីស្នាក់ការគណៈបកនៅពេលលោកកឹមសុខាចុះទៅជួបម្ចាស់ឆ្នោតក្នុងខេត្តកំពង់ចាមសកម្មភាពនេះបានកើតឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី18ខែមករានៅខេត្តក្រចេះបានអំពាវនាវដល់អ្នកគាំទ្រឲ្យត្រៀមខ្លួនប្រឆាំងតបតរាល់ទង្វើមានចរិតផ្ដួលរំលំរដ្ឋាភិបាលក្រោយការបោះឆ្នោតមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សមួយចំនួនបានបង្ហាញការព្រួយបារម្ភខ្លាចកើតមានអំពើហិង្សារវាងសមាជិកគាំទ្របកទាំងពីរនៅថ្ងៃអនាគតលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីអនុរដ្ឋមន្ត្រីក្រសួងការបរទេសនៃចក្រភពអង់គ្លេសនឹងមកទស្សនកិច្ចកម្ពុជារយៈពេល2ថ្ងៃនៅចុងខែមករានេះសេចក្តីប្រកាសព័ត៌មាននៃស្ថានទូតអង់គ្លេសប្រចាំទីក្រុងភ្នំពេញផ្សាយនៅថ្ងៃពុធទី29ខែមករាឲ្យដឹងថាលោក Hugo Swire អនុរដ្ឋមន្ត្រីក្រសួងការបរទេសអង់គ្លេសនឹងមកទស្សនកិច្ចជាផ្លូវការនៅកម្ពុជានៅថ្ងៃទី30និងទី31ខែមករាឆ្នាំ2014ដែលក្នុងដំណើរទស្សនកិច្ចនេះលោកអនុរដ្ឋមន្ត្រីនឹងជួបថ្នាក់ដឹកនាំកម្ពុជានៃរដ្ឋាភិបាលមកពីគណៈបកប្រជាជនកម្ពុជានិងជួបថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិសេចក្តីប្រកាសព័ត៌មានមិនបានបញ្ជាក់គោលបំណងនៃកិច្ចពិភាក្សាទាំងនោះនៅឡើយទេកាលពីថ្ងៃអង្គារទី28ខែមករាតំណាងប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិកក្នុងឱកាសថ្លែងទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិនៅទីក្រុងហ្សឺណែវអំពីការពិនិត្យជាសកលតាមពេលវេលាកំណត់ជាលើកទី2
បានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ជាបន្ទាន់ចំពោះការហាមឃាត់មិនឲ្យមានការប្រមូលផ្ដុំគ្នានិងការតវ៉ាដោយអហិង្សាតំណាងពីប្រទេសអង់គ្លេសថ្លែងថាការប្រើប្រាស់គ្រាប់កាំភ្លើងពិតបាញ់ទៅលើបាតុករជាទង្វើមិនសមហេតុសមផលអង់គ្លេសស្នើឲ្យមានការស៊ើបអង្កេតទៅលើការបាញ់ប្រហារឲ្យមានតម្លាភាពនិងត្រូវដោះលែងកម្មករនិងសកម្មជនសិទ្ធិមនុស្សចំនួន23នាក់ជាបន្ទាន់លោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីនាយប៉ុស្តិ៍នគរបាលរដ្ឋបាលប្រចាំការនៅស្រុកកំចាយមាសខេត្តព្រៃវែងម្នាក់បានស្លាប់នៅទីស្នាក់ការប៉ូលីសនារំលងអធ្រាត្រយប់ថ្ងៃទី28ខែមករាអធិការរងស្រុកបញ្ជាក់ថាការស្លាប់នេះគឺជនដីដល់ជាមន្ត្រីប៉ូលីសបម្រើការនៅអង្គភាពជាមួយគ្នាបានបាញ់សម្លាប់ខណៈដែលនាយប៉ុស្តិ៍ទៅហាមឃាត់ជនបង្កក្នុងទំនាស់ជាមួយប៉ូលីសនោះលោកហ៊ុំចម្រើនរាយការណ៍នាយនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំក្រញូងឈ្មោះលោកច័ន្ទសារ៉ាត់ត្រូវគ្រាប់កាំភ្លើងចំនួន4គ្រាប់ហើយបានស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុជនសង្ស័យជាអ្នកដៃដល់ក្នុងករណីបាញ់សម្លាប់នោះត្រូវសមត្ថកិច្ចបញ្ជាក់ថាជាមន្ត្រីប៉ូលីសក្រមអាវ៉ាត់របស់នាយនគរបាលប៉ុស្តិ៍រដ្ឋបាលឃុំនោះអធិការរងស្រុកកំចាយមាសលោកអ៊ុយនឿនមានប្រសាសន៍បញ្ជាក់នៅថ្ងៃទី29មករាថាឃាតករដែលបាញ់សម្លាប់នាយប៉ុស្តិ៍ក្រញូងនៅនឹងកន្លែងកើតហេតុនោះគឺលោកផុនប៊ុនធឿនអាយុ44ឆ្នាំហើយជាមន្ត្រីប៉ូលីសបម្រើការក្នុងអង្គភាពជាមួយជនរងគ្រោះតែម្ដងលោកអ៊ុយនឿនបញ្ជាក់ថានៅថ្ងៃកើតហេតុគឺនៅយប់ថ្ងៃទី28មករាវេលាម៉ោងប្រមាណជា2រំលងអធ្រាត្រនោះមន្ត្រីប៉ូលីសមានគ្នាប្រមាណ3នាក់រួមទាំងនាយប៉ុស្តិ៍ផងបន្ទាប់ពីត្រឡប់ចល័តតាមភូមិវិញស្រាប់តែមន្ត្រីប៉ូលីសឈ្មោះលោកផុនប៊ុនធឿនកើតមានទំនាស់ជាមួយមន្ត្រីប៉ូលីសក្នុងអង្គភាពមួយរូបផ្សេងទៀតលោកថាគ្រានោះនាយប៉ុស្តិ៍បានហាមឃាត់អ្នកទាំងពីរឲ្យឈប់បង្កទំនាស់គ្នាបញ្ហានេះធ្វើឲ្យលោកផុនធឿនជាជនដៃដល់ខឹងសម្បាហើយស្ទុះទៅទាញកំភ្លើងបាញ់នាយប៉ុស្តិ៍ឲ្យស្លាប់នៅនឹងកន្លែងតែម្ដងតែយ៉ាងណាប្រជាពលរដ្ឋនៅភូមិក្បែរខាងរបស់ប៉ុស្តិ៍ប៉ូលីសលោកយឹមរុនឲ្យដឹងថានៅថ្ងៃកើតហេតុប៉ូលីសទាំង3នាក់បានចេញទៅផឹកស៊ីនៅហាងខារ៉ាអូខេមួយកន្លែងនៅក្បែរប៉ុស្តិ៍ប៉ូលីសពេលត្រឡប់មកវិញស្រវឹងស្រឿងក៏កើតរឿងឆ្លោះបាញ់សម្លាប់គ្នាដូចនេះអ្នក3នាក់ហ្នឹងទៅកន្លែងសាលាអូខេគេណាបាទទៅហូបចុកនងមកវិញម៉ោង2ហ្នឹងមកវិញដល់មកវិញប្រកែកគ្នាពីរនាក់ហ្នឹងឆ្លោះគ្នាដេតហើយនឹងធឿនហ្នឹងបាទដេតធឿនឆ្លោះគ្នាហើយច័ន្ទរ៉ាត់ហ្នឹងគេខាត់គេថាកុំឆ្លោះគ្នាអីចឹងហើយអ្នកធ្វើការឲ្យដល់នេះទៅស្រាប់តែតាបតាយគ្នាពីរនាក់ហ្នឹងទៅគេកំភ្លើងទៅបាញ់រ៉ាត់ហ្មងជនរងគ្រោះឈ្មោះលោកច័ន្ទសារ៉ាន់អាយុ43ឆ្នាំជានាយនគរបាលឃុំក្រញូងនៃស្រុកកំចាយមាសខេត្តព្រៃវែងលោកច័ន្ទសារ៉ាន់ត្រូវគ្រាប់កាំភ្លើងចំនួន4គ្រាប់គឺចំក្បាលចំដំទ្រូងខាងឆ្វេងចំដៃឆ្វេងនិងមួយគ្រាប់ទៀតត្រូវក្បាលជង្គង់ខាងឆ្វេងបណ្ដាលឲ្យនាយប៉ុស្តិ៍រូបនេះស្លាប់នៅនឹងកន្លែងក្នុងស្នាក់ការប៉ុស្តិ៍ប៉ូលីសតែម្ដងបច្ចុប្បន្នសពរបស់ជនរងគ្រោះត្រូវបានសាច់ញាតិនៃសពនាំយកទៅធ្វើបុណ្យតាមព្រះពុទ្ធសាសនានៅភូមិកណ្ដាលឃុំក្រញូងស្រុកកំចាយមាសខេត្តព្រៃវែងរីឯជនសង្ស័យនៃការបាញ់សម្លាប់ជនរងគ្រោះភ្លាមនោះក៏បានរត់គេចខ្លួនបាត់អធិការរងស្រុកកំចាយមាសដាក់ការសន្និដ្ឋានថាជនដៃដល់អាចរត់ទៅគេចខ្លួននៅតាមជើងដែនភាគខាងលិចនៃប្រទេសកម្ពុជាដើម្បីរកផ្លូវបន្តចេញទៅប្រទេសថៃព្រោះកន្លងមកជនសង្ស័យធ្លាប់បានចេញចូលទៅប្រទេសថៃញឹកញាប់ខ្ញុំហ៊ុំចម្រើនវិទ្យុ RC សេរីរាយការណ៍ពីខេត្តស្វាយរៀងរយៈពេលជាង10ឆ្នាំមកហើយវិបត្តិដីធ្លីនៅភូមិឡពីងរវាងអ្នកភូមិនិងភរិយារបស់មន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលនៅតែបន្តនៅឡើយតើតុលាការខេត្តនេះនឹងអាចស្វែងរកយុត្តិធម៌ជូនដល់ពលរដ្ឋដែរឬទេសូមលោកអ្នកនាងរងចាំស្ដាប់បទសម្ភាសន៍ជាមួយអ្នកភូមិឡពីងអំពីបញ្ហានេះនៅពេលបន្តិចទៀតព្រៃឈើក្នុងដែនជម្រកសត្វព្រៃលំផាត់ក្នុងខេត្តរតនគិរីកំពុងរងការកាប់យកឈើធ្វើអាជីវកម្មយ៉ាងអនាធិបតេយ្យជាថ្មីទៀតប្រជាពលរដ្ឋអះអាងថាឈ្មួញឯកជនចំនួន2ក្រុមបានដំឡើងគ្រឿងយន្តអាចជ្រៀកឈើក្នុងព្រៃហើយដឹកជញ្ជូនឈើចេញក្រោមរូបភាពប្រមូលឈើពីដីសម្បត្តិសេដ្ឋកិច្ចលោករដ្ឋាភិបាលរាយការណ៍ប្រជាពលរដ្ឋអ្នកប្រកបរបរដងជាប់ទឹកក្នុងព្រៃដែនជម្រកសត្វព្រៃលំផាត់នៅថ្ងៃពុធទី29ខែមករាអះអាងថាអ្នកចំនួនឈើមានឋានៈជាអង្គការ2នាក់កំពុងជាប់ពាក់ព័ន្ធទៅនឹងសកម្មភាពលួចកាប់ឈើក្នុងព្រៃអភិរក្សជាថ្មីទៀតអ្នកភូមិមិនបានស្គាល់ថាអង្គការទាំងពីរមាននាមត្រកូលអ្វីទេប៉ុន្តែអ្នកភូមិបានស្គាល់តាមរយៈការហៅតាមគ្នាគឺអង្គការថៃនិងអង្គការពិសីអ្នកទាំងពីរបានបោះទីតាំងពីកន្លែងខុសគ្នាដើម្បីកាប់ឈើក្នុងព្រៃដែនជម្រកសត្វនៅចំណុចកំពតស្ងាត់និងកំពតជាច្រើនទៀតក្នុងព្រៃជម្រកសត្វនេះប្រជាពលរដ្ឋរស់នៅឃុំស្រែអង្គរងជាអ្នកប្រកបរបរដងជ័រក្នុងព្រៃសូមមិនឲ្យបញ្ចេញឈ្មោះរៀបរាប់ថាអង្គការថៃបានជួលកម្មកររំលំឈើមូលនិងដំឡើងរៃឈើក្នុងព្រៃចំណែកអង្គការពិសីបានជួលកម្មកររំ
លំឈើមូលពីក្នុងព្រៃហើយដឹកជញ្ជូនចូលកសិដ្ឋានក្រុមហ៊ុនសម្បទានដើម្បីជ្រៀកជាឈើជ្រុងនាំចេញទៅទីផ្សារប្រជាពលរដ្ឋដដែលបន្តថាសកម្មភាពកាប់ឈើនេះកើតមានប្រមាណជាង1ខែកន្លងទៅនេះប៉ុន្តែខ្ញុំអត់ស្គាល់ឈ្មោះប៉ុន្តែខ្ញុំទៅនឹងឃើញពលឈើក្នុងដាក់រៃដាក់អីក្នុងពេញកំពតស្ងាត់គេហៅពោតស្ងាត់អុកញ៉ាថៃអុកនៅខាងនេះអុកញ៉ាវិស័យកាលពីខែមេសាឆ្នាំ2013សកម្មភាពលួចកាប់ឈើក្នុងព្រៃដែនជម្រកសត្វលំផាត់កើតមានម្ដងរួចទៅហើយក្រុមសហគមន៍អ្នកប្រកបរបរផលិតជ័រទឹកពីដើមឈើក្នុងព្រៃអះអាងថាឈើមូលមានមុខកាត់ធំៗដូចជាដើមកគីឈើទាលត្រាចដែលអ្នកភូមិគ្រប់គ្រងជាឈើច្បាស់ផលិតជ័រទឹករាប់ពាន់ដើមត្រូវបានគេកាប់យកឈើវិទ្យុអស៊ីសេរីនៅថ្ងៃទី29ខែមករាមិនអាចស្វែងរកអត្តសញ្ញាណអង្គការទាំងពីរសូមអត្ថាធិប្បាយការចោទប្រកាន់នេះបានទេចំណែកប្រធានផ្នែកការពារដែនជម្រកសត្វព្រៃលោកសនសវណ្ណសុងក៏មិនអាចតាក់ទងបានដូចគ្នាតាក់ទងករណីនេះដែរជំទប់ទី1ឃុំស្រែអង្គរងលោកផិនសុងមានប្រសាសន៍បញ្ជាក់ថាអាជ្ញាធរឃុំមិនមានលទ្ធភាពត្រួតពិនិត្យសកម្មភាពលួចកាប់ឈើក្នុងព្រៃអភិរក្សនោះបានទេក៏ប៉ុន្តែលោកអំពីវនីវសមឲ្យស្ថាប័នពាក់ព័ន្ធចាត់វិធានការស៊ើបអង្កេតករណីនេះខ្ញុំនិយាយអញ្ចឹងហ្មងបើគ្មានប្រហែលជាអត់ឮក្នុងនេះយើងនិយាយគ្នាថាទាំងអស់លោកទាំងខ្ញុំក៏មិនមានលទ្ធភាពធ្វើអីទេខ្ញុំអត់ហាមទេណាបើសិនជាអស់លោកបានព័ត៌មានពីប្រជាពលរដ្ឋតែមេត្តាជួយធ្វើការផ្សព្វផ្សាយផងដើម្បីកាត់បន្ថយដូចគ្នានេះដែរមន្ត្រីឃ្លាំមើលបញ្ហាព្រៃឈើសមាគមអាត់ហុកខេត្តរតនគិរីលោកឆៃធីមានប្រសាសន៍បញ្ជាក់ថាសមាគមលោកក៏ទទួលបានព័ត៌មានស្ដីពីសកម្មភាពលួចកាប់ឈើអនាធិបតេយ្យថ្មីនេះដែរលោកបន្តថាសហគមន៍បានសំណូមពរឲ្យមន្ត្រីស្ទីមនោះចុះអង្កេតជាក់ស្ដែងពីករណីនេះយើងនឹងចុះធ្វើការអង្កេតនៅសប្តាហ៍ក្រោយដើម្បីស្វែងរកផុសតាងការកាប់បំផ្លាញព្រៃឈើនោះដាក់អន្តរាគមន៍ទៅអាជ្ញាធរខេត្តក៏ដូចជាថ្នាក់ជាតិនិងស្ថាប័នពាក់ព័ន្ធផ្សេងៗដើម្បីទប់ស្កាត់កាលពីខែមេសាឆ្នាំ2013ប្រធានផ្នែកការពារដែនជម្រកសត្វព្រៃលំផាត់ធ្លាប់បានទទួលស្គាល់ថាមន្ត្រីអភិរក្សចាប់បានរថយន្តស្ទូចឈើពីរគ្រឿងកំពុងដឹកជញ្ជូនឈើមូលចេញពីព្រៃដែនជម្រកក៏ប៉ុន្តែរហូតបច្ចុប្បន្នគេមិនដឹងថាតើមន្ត្រីជំនាញចាត់វិធានការបែបណាជំវិញអ្នកពាក់ព័ន្ធនឹងដឹកជញ្ជូនឈើនោះទេដែនជម្រកសត្វព្រៃលំផាត់ស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានមន្ត្រីសមាគមអាត់ហុកបានចុះស៊ើបអង្កេតករណីលួចកាប់ឈើក្នុងព្រៃនេះកាលពីខែមេសារកឃើញថាដើមឈើរាប់ពាន់ដើមរួមទាំងឈើប្រណិតមានតម្លៃត្រូវគេកាប់យកតាំងពីពាក់កណ្ដាលឆ្នាំ2012រហូតមកទន្ទឹមនោះក្រុមអ្នកអភិរក្សសត្វព្រៃនិងអង្គការសង្គមស៊ីវិលក៏បានរកឃើញអន្ទាក់រាប់រយត្រូវបានគេដាក់រាយក្នុងព្រៃនោះកាលពីខែធ្នូឆ្នាំ2013ដើម្បីចាប់សត្វព្រៃធ្វើអាជីវកម្មដូចគ្នាខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាផ្សេងៗទៀតនៅពេលបន្តិចទៅនេះលោកនាងអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីក្រុមសង្គមស៊ីវិលចាត់ទុកការវាយប្រហាររបស់រដ្ឋាភិបាលមកលើរបាយការណ៍បោះឆ្នោតថាគ្មានភាពទទួលខុសត្រូវបទសម្ភាសន៍ជាមួយពលរដ្ឋមានទំនាស់ដីធ្លីនៅខេត្តកំពង់ឆ្នាំងការសង់ផ្ទះលយចូលផ្លូវសាធារណៈជាកត្តាបង្កើនគ្រោះថ្នាក់ចរាចរណ៍នៅក្នុងទីក្រុងភ្នំពេញពលរដ្ឋនៅខេត្តព្រៃវែងព្រួយបារម្ភពីការចិញ្ចឹមត្រីឆ្ដោខុសច្បាប់របស់ជនជាតិវៀតណាមហើយនៅចុងក្រោយគឺជាព័ត៌មានបញ្ចប់សូមអញ្ជើញលោកនាងស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំជាបន្តទៅទៀតដោយមេត្រីសេចក្តីរាយការណ៍ពិស្ដាតំណាងអង្គការមិនមែនរដ្ឋាភិបាលដែលឃ្លាំមើលការបោះឆ្នោតនៅកម្ពុជាបានហៅប្រតិកម្មរបស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលនៃគណៈបកប្រជាជនកម្ពុជាចំពោះរបាយការណ៍តាក់ទងទៅនឹងការបោះឆ្នោតរបស់សង្គមស៊ីវិលថាជាអាកប្បកិរិយាមិនទទួលស្គាល់ការពិតនិងចំណុចខ្វះខាតដែលកើតមាននៅក្នុងដំណើរការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រអាណត្តិទី5លោកកែវនិមលរាយការណ៍មន្ត្រីតំណាងអង្គការមិនមែនរដ្ឋាភិបាលដែលបានចូលរួមរៀបចំរបាយការណ៍តាក់ទងការបោះឆ្នោតហៅថារបាយការណ៍សម្ព័ន្ធកំណែតម្រង់បោះឆ្នោតឬហៅកាត់ថាអ៊ីរ៉ានៅថ្ងៃទី29មករាច្រានចោលចំពោះការចោទប្រកាន់ថារបាយការណ៍តាក់ទងការបោះឆ្នោតនោះបំភ្លៃការពិតភូតកុហកសាធារណមតិជាតិអន្តរជាតិនិងដើម្បីគាប់ចិត្តអ្នកនយោបាយគណៈបកប្រឆាំងនៅកម្ពុជាលោកគុលបញ្ញានាយកប្រតិបត្តិអង្គការឃ្លាំមើលការបោះឆ្នោតឈ្មោះគណៈកម្មាធិការដើម្បីការបោះឆ្នោតដោយសេរីនិង
យុតិធម៌នៅកម្ពុជាហៅកាត់ថា Confrel មានប្រសាសន៍ថារបាយការណ៍សម្ព័ន្ធកំណែទម្រង់បោះឆ្នោតឬ ERA នោះមានលក្ខណៈពិតនិងទិន្នន័យទាំងអស់ដែលមាននៅក្នុងរបាយការណ៍នោះសុទ្ធតែមានការផ្ទៀងផ្ទាត់ត្រឹមត្រូវតាមលក្ខណៈវិទ្យាសាស្ត្រហើយមានទិន្នន័យមួយចំនួនបានយកមកពីស្ថាប័នគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថា NIC ទៀតផងលោកគុលបញ្ញាបានអំពាវនាវឲ្យមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលទទួលយកអនុសាសន៍ទាក់ទងការបោះឆ្នោតដែលអង្គការសង្គមស៊ីវិលលើកឡើងក្នុងរបាយការណ៍នោះដើម្បីធ្វើការពិនិត្យពីការខ្វះខាតហើយធ្វើការកែលម្អដើម្បីឲ្យការបោះឆ្នោតលើកក្រោយមានភាពត្រឹមត្រូវប្រកបដោយភាពយុត្តិធម៌និងគ្រប់គណៈបកចូលរួមប្រកួតអាចទទួលយកលទ្ធផលបានហ្នឹងវារឿងពិតអានេះគេហៅថារឿងពិតហ្នឹងយើងឃើញរបស់ពិតអស់ហ្នឹងគឺថាយើងអបតាទាំងអស់ហ្នឹងយើងក៏មើលទៅបូកក្របទៅឃើញថាវាមានបញ្ហាជាប្រភេទដែលប៉ះពាល់រដ្ឋបាលបោះឆ្នោតហើយយើងក៏បានអនុសាសន៍ដែរថាចាត់ពីរឿងកំណែទម្រង់ធំដែលយើងមើលឃើញដើម្បីកសាងការទុកចិត្តហើយនឹងការបោះឆ្នោតមួយដោយសេរីធម៌នៅពេលខាងមុខជាពិសេសជាភាពក្នុងការបោះឆ្នោតហ្នឹងគឺថាយើងឲ្យអនុសាសន៍ផងដែរយើងមិនត្រឹមធ្វើតែបាយហើយយើងឲ្យជាអនុសាសន៍ខ្ញុំថាខាងគណៈបព្វជិជនបើថាបានគណៈបព្វជិជនគួរតែយកចិត្តដាក់ពីមើលអនុសាសន៍របស់យើងផងណាចំណែកលោកហងពុទ្ធានាយកអង្គការឃ្លាំមើលការបោះឆ្នោតឈ្មោះគណៈកម្មាធិការអព្យាក្រឹតនិងយុត្តិធម៌ដើម្បីការបោះឆ្នោតដោយសេរីនិងត្រឹមត្រូវនៅកម្ពុជាហៅកាត់ថា NIC មានប្រសាសន៍ថាអង្គការមិនមែនរដ្ឋាភិបាលមិនមែនជាអង្គការដែលចង់ដណ្ដើមអំណាចពីរដ្ឋាភិបាលដើម្បីគ្រប់គ្រងប្រទេសឡើយហើយលោកមានជំនឿថារបាយការណ៍តាក់ទងការបោះឆ្នោតរបស់សម្ព័ន្ធកំណែទម្រង់បោះឆ្នោតឬ ERA នោះមិនបានធ្វើឲ្យមន្ត្រីរដ្ឋាភិបាលដែលជាសមាជិកគណៈបកប្រជាជននោះយល់ស្របតាមបានទេលោកហងពុទ្ធាបញ្យល់បន្ថែមថាបើទោះបីជាមានប្រតិកម្មពីសំណាក់មន្ត្រីកាន់អំណាចមកពីគណៈបកប្រជាជនកម្ពុជាក៏ដោយក៏នេះជាមេរៀនមួយតែមន្ត្រីធ្វើការតាក់ទងការបោះឆ្នោតត្រូវតែគិតពិចារណាដើម្បីឲ្យការបោះឆ្នោតលើកក្រោយមានភាពល្អជាងមុនខ្ញុំយល់ថាទីការគណៈរដ្ឋមន្ត្រីពោពេញទៅដោយអធិបុលរបស់គណៈកាន់អំណាចអញ្ចឹងប្រកបជាមិនមានមតិស្របជាមួយនឹងរបាយការណ៍របស់អ៊ីរ៉ាទេបាទហើយចំហរបស់អ៊ីរ៉ាគឺយើងធ្វើការងារបច្ចេកទេសបានន័យថាអ្វីដែលយើងរកឃើញគឺយើងបង្ហាញជាសាធារណៈហើយគោលបំណងរបស់ NGO គឺយើងចង់ឲ្យការបោះឆ្នោតនេះឯងមានភាពកាន់តែល្អប្រសើរអញ្ចឹងការផ្ដល់ជារបាយការណ៍ការផ្ដល់ជាមតិរបស់សង្គមស៊ីវិលអ៊ីរ៉ានេះគឺទោះបីជាទទួលនៅការវាយប្រហារច្រើនយ៉ាងណាក៏ដោយខ្ញុំគិតថានេះក៏ជាចំណែកមួយដើម្បីជំរុញឲ្យទាំងទីការគណៈរដ្ឋមន្ត្រីទាំងស្ថាប័នរៀបចំការបោះឆ្នោតនិងដំណើរការបោះឆ្នោតទាំងមូលនឹងពិចារណាផងដែររីឯលោកស្រីពងឈីវកិច្ចប្រធានអង្គការការពារសិទ្ធិមនុស្សលីកាដូដែលជាអង្គការមួយចូលរួមរៀបចំរបាយការណ៍សម្ព័ន្ធកំណែទម្រង់បោះឆ្នោតដែរនោះមានប្រសាសន៍ថាលោកស្រីមានការសោកស្ដាយចំពោះការចោទរបស់មន្ត្រីរដ្ឋាភិបាលទៅលើរបាយការណ៍តាក់ទងការបោះឆ្នោតនោះលោកស្រីច្រានចោលការចោទប្រកាន់ថាអង្គការមិនមែនរដ្ឋាភិបាលបានកុហកប្រជាពលរដ្ឋនិងគាំទ្រគណៈបកនយោបាយមួយនៅក្នុងចំណោមគណៈបកនយោបាយទាំងពីរដែលឈ្នះឆ្នោតនៅក្នុងការបោះឆ្នោតកាលពីខែកក្កដាឆ្នាំ2013កន្លងទៅនេះចូលរួមក្នុងនឹងមានអង្គការលីកាដូមួយដែរណាចាដែលបានធ្វើកិច្ចការងារជាមួយនឹងប្រជាពលរដ្ឋយើងបានទៅតាមដានឃ្លាំមើលពេលនឹងយើងបានធ្វើកិច្ចការងារយ៉ាងហ្មត់ចត់អញ្ចឹងខ្ញុំអត់មានស្អីបារម្ភថាខ្ញុំអង្គការខ្ញុំធ្វើកិច្ចការងារនេះដើម្បីគ្រប់គ្រងគណៈបកណាមួយទេចាខ្ញុំសោកស្ដាយណាស់ដែលមានការចោទប្រកាន់អញ្ចឹងព្រោះអង្គការលីកាដូតាំងពី92មកគឺធ្វើកិច្ចការងារអីបើបោះពុំផ្សព្វផ្សាយអីគឺដោយសាររកឃើញការពិតចាពួកខ្ញុំមិនដែលទៅភូមិកុហករដ្ឋាភិបាលឬក៏ភូមិកុហកបងប្អូនជាប្រជាពលរដ្ឋទេចាប្រតិកម្មរបស់តំណាងអង្គការសង្គមស៊ីវិលមួយចំនួនកើតមានដោយសារកាលពីថ្ងៃទី28មករាលោកសុកអានឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីបានជួបបកស្រាយបំភ្លឺនៅទីស្តីការគណៈរដ្ឋមន្ត្រីជាមួយមន្ត្រីមកពីស្ថាប័ននានារបស់រដ្ឋប្រមាណ 1500 នាក់អំពីរបាយការណ៍របស់សម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតនិងបកស្រាយពន្យល់អំពីស្ថានភាពនយោបាយពិតនៅកម្ពុជាតបចំពោះចំណុចមួយចំនួនដែលមានសរសេរនៅក្នុងរបាយការណ៍របស់សម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតការបកស្រាយរបស់លោកឧបនាយករដ្ឋមន្ត្រីសុកអានបានផ្សព្វផ្សាយតាមបណ្ដាញទូរទស្សន៍ជាច្រើននិងបោះពុម្ពផ្សាយតាមកាសែតក្នុងស្រុកមួយចំនួនផងដែរអញ្ចឹងយើងក៏គួរតែមានទេពកោសល្យបកស្រាយចាស់ពិតឲ្យខ្លួនថាការពិតវាជាទេអញ្ចឹងលោកគេនិយាយនោះវាដូចជាប្រព័ន្ធបន្តិចដែរប៉ុន្តែខកទេក្រៅពីនោះអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សរបស់ទីស្តីការគណៈរដ្ឋមន្ត្រីក៏បានផ្សព្វផ្សាយអត្ថបទបកស្រាយរបស់លោកសុកអានដែរ
នៅក្នុងអត្ថបទបកស្រាយចំនួន5ទំព័រតែផ្សព្វផ្សាយដោយអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សរបស់ទីស្តីការគណៈរដ្ឋមន្ត្រីមានខ្លឹមសារចំណុចមួយចំនួនដែលលោកសុកអានម៉ារីគុណចំពោះរបាយការណ៍សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតរបស់អង្គការមិនមែនរដ្ឋាភិបាលចំណុចចោទប្រកាន់និងបកស្រាយដែលលោកសុកអានបានលើកឡើងទាំងនោះមានជាអាចលោកថារបាយការណ៍របស់សម្ព័ន្ធកំណែតម្រង់ការបោះឆ្នោតនោះចោទប្រកាន់ថាកោជបធ្វើការពុំមានតម្លាភាពនិងរបាយការណ៍នោះចោទថាបណ្ដាញផ្សព្វផ្សាយក្នុងពេលបោះឆ្នោតមិនមានតុល្យភាពនិងការចោទប្រកាន់ថាមានមនុស្សបាត់ឈ្មោះមិនបានបោះឆ្នោតជាដើមលោកសុកអានបានចោទប្រកាន់ថាអ្នករៀបចំរបាយការណ៍នោះប្រកាសថាខ្លួនជាអង្គការឯករាជ្យតែតាមប្រភពព័ត៌មានឲ្យដឹងថាប្រធានអង្គការមួយដែលចងក្រងរបាយការណ៍នោះធ្លាប់បានប្រជុំពេលថ្មីៗជាមួយលោកកឹមសុខានិងលោកសំរងស៊ីដើម្បីផ្ដល់យោបល់ថាធ្វើដូចម្តេចដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលតាមរបៀបអំណាចប្រជាជនឬបដិវត្តពណ៌កន្លងទៅអង្គការសង្គមស៊ីវិលជាច្រើនបានរកឃើញថានៅក្នុងការបោះឆ្នោតនៅកម្ពុជាមិនមានភាពប្រក្រតីលើកលែងតែក្នុងឆ្នាំ1993តែរៀបចំដោយអ៊ុនតាក់ប៉ុណ្ណោះភាពមិនប្រក្រតីទាំងនោះបានធ្វើឲ្យគណៈបកមួយមិនទទួលស្គាល់លទ្ធផលបោះឆ្នោតហើយឈានដល់ការធ្វើបាតកម្មជាដើមកាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2013កន្លងទៅអង្គការសង្គមស៊ីវិលប្រមាណ20បានរួមគ្នាស្រាវជ្រាវនិងចេញផ្សាយរបាយការណ៍មួយទាក់ទងការបោះឆ្នោតនៅកម្ពុជានិងបានចាត់ទុកការគ្រប់គ្រងរបស់ស្ថាប័នរៀបចំការបោះឆ្នោតនៅកម្ពុជាថាមានភាពលំអៀងទៅរកគណៈបកប្រជាជនកម្ពុជារបាយការណ៍របស់សម្ព័ន្ធកំណែតម្រង់ប្រព័ន្ធការបោះឆ្នោតដែលចេញផ្សាយនៅថ្ងៃទី13ខែធ្នូបានបង្ហាញថាការបោះឆ្នោតនៅកម្ពុជាកន្លងទៅភាគច្រើនទទួលពាក្យរិះគន់ពីសហគមន៍ជាតិនិងអន្តរជាតិទៅលើការគ្រប់គ្រងការបោះឆ្នោតមានបញ្ហាជាច្រើនដែលធ្វើឲ្យការបោះឆ្នោតនៅកម្ពុជាមិនសូវមានទំនុកចិត្តរួមទាំងការបដិសេធប្រជាពលរដ្ឋមានឈ្មោះក្នុងបញ្ជីបោះឆ្នោតការបញ្ចូលអ្នកគ្មានឈ្មោះបោះឆ្នោតឬមានឈ្មោះស្ទួលនៅក្នុងបញ្ជីបោះឆ្នោតជាដើមបញ្ហាទាំងនោះបានធ្វើឲ្យសម្លេងឆ្នោតទទួលបានខុសគ្នាចំនួន3សែនសម្លេងហើយលទ្ធផលនេះធ្វើឲ្យគណៈបកសង្គ្រោះជាតិធ្វើបាតកម្មតវ៉ាដើម្បីទាមទារការកែតម្រង់ប្រព័ន្ធបោះឆ្នោតខ្ញុំកែនិមលវិទ្យុអាស៊ីសេរីភ្នំពេញលោកដានៀងអ្នកស្ដាប់ជាទីមេត្រីប្រជាពលរដ្ឋភូមិឡពីងដែលមានទំនាស់ដីធ្លីជាមួយនឹងក្រុមហ៊ុន KDC របស់ជំទាវជាខេងនៅឃុំតាចេះស្រុកកំពង់ត្រឡាចខេត្តកំពង់ឆ្នាំងត្រូវបានតុលាការចោទប្រកាន់និងចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់ទាក់ទងទៅនឹងរឿងដីធ្លីរយៈពេលជាង10ឆ្នាំនៃវិបត្តិដីធ្លីនៅភូមិឡពីងបានធ្វើឲ្យអ្នកភូមិចំនួន6នាក់ជាប់ពន្ធនាគារហើយទើបរួចខ្លួននិងមានអ្នកភូមិជាច្រើនអ្នកផ្សេងទៀតកំពុងជាប់បណ្ដឹងនៅតុលាការអ្នកយកព័ត៌មានរបស់វិទ្យុអាស៊ីសេរីលោកចិនជាថាបានទៅជួបនិងធ្វើបទសម្ភាសន៍ជាមួយលោកសសុងដែលជាមនុស្សម្នាក់ក្នុងចំណោម6នាក់ដែលទើបបានចេញពីពន្ធនាគារត្រពាំង plong ក្រោយគេនោះសូមលោកនាងស្ដាប់បទសម្ភាសន៍នេះដែលមានសេចក្តីដូចតទៅពូឈ្មោះអីខ្ញុំបាទឈ្មោះសសុងពូអាចរៀបរាប់បន្តិចបានទេតាក់ទងទៅនឹងមូលហេតុនៃការជាប់ពន្ធនាគារជាប់ពន្ធនាគារដោយសារតែទំនាស់រឿងដីធ្លីយើងនឹងតាំងពីឆ្នាំ2006នោះអញ្ចឹងដល់ពេលយើងចាប់ដើមប្តឹងដល់ឆ្នាំ2007គាត់នឹងហៅឡើងទៅតុលាការគេញឹកញាប់ដល់លើក្រោយទៀតគាត់នឹងជាឃុំខ្លួនយើងតែម្ដងណាបាទគេចោទពីបទអីគេចោទពីបទយើងនឹងប៉ុនប៉ងមនុស្សឃាតនឹងមកករណីទៀតគេចោទថាយើងនឹងរំលោភបំពានលើដីគេមានកម្មសិទ្ធិអីចឹងណាសុខវណ្ណីនោះគាត់បានទៅរំលោភបំពានជួដីយើងបានទៅខាត់គាត់ដល់ខាត់គាត់វាយើងមួយដំបងហើយក៏ក្រៀកកយើងនឹងជាបាច់កយើងនឹងតែបន្ទាប់គ្នានឹងក៏បានប៉ុណ្ណោះខ្ញុំក៏វត្តគាត់នឹងត្រូវបន្តិចដូចគ្នាប៉ុន្តែគាត់នៅតែជាប្តឹងយើងវិញគាត់មានខ្នងពីក្រោយខ្ញុំជាប់បានប្រហែលថ្ងៃគេមកឈូសបំផ្លាញផ្ទះសម្បត្តិរបស់ខ្ញុំនឹងហាងយាយខ្ញុំហាងតាខ្ញុំនឹងក៏រងគ្រោះនឹងខ្ញុំនៅក្នុងពន្ធនាគាររបាត់ទៅហើយបាទមានន័យថាម៉េចក្រោយពីសកម្មភាពនឹងភ្លាមគេចាប់អមឃុំតែម្ដងឬក៏យ៉ាងម៉េចអត់ទេវាយូរដែរប្រហែល2ខែបាទគេឃុំយើងណាគេបានទៅលួងយើងឲ្យយើងយកលុយយកកាក់អីចឹងខ្ញុំបានអត់យកទេដល់អត់យកចឹងគេបានគម្រាមយើងខាងក្រុមហ៊ុនគេនឹងឈ្មោះថៃហ៊ីគាត់បានគម្រាមយើងថាបើសិនជាមិនយកលុយយក
យកកាទេគេនឹងចាប់យើងដាក់គុំខាងហ្នឹងណាបាទយើងក៏អត់ព្រមទៅព្រោះយើងវាតំណាងប្រជាពលរដ្ឋមួយដែរអញ្ចឹងគេថាយើងនេះក្បាលរឹងមិនព្រមលក់ដីលក់ធ្លីឲ្យគេអញ្ចឹងណាសាលាដំបងខេត្តកំពង់ឆ្នាំងហ្នឹងគេកាត់អមឲ្យជាប់ទោសប្រហែលឆ្នាំគេកាត់ទោសមកករណីឲ្យជាប់10ឆ្នាំប៉ុនប៉ងធ្វើឃាតហ្នឹងដល់នេះបានថៃហ៊ីដែលជាថាតំណាងក្រុមហ៊ុនគេប្តឹងយើងវាជន់ពីលើថាយើងនឹងរំលោភបំពានលើដីគេហ្នឹងគេកាត់18ខែទៀតអញ្ចឹងវាពីករណីហ្នឹងវាឡើងមកដល់10ឆ្នាំកន្លះឯណោះហើយតាណាដើមតងរឿងមិនដឹងហ្នឹងបន្តមកទៀតមានដល់សាលាឧទ្ធរឬក៏កពូលអីយ៉ាងណាបាទប្តឹងទៅសាលាឧទ្ធរហ្នឹងកាលណាខ្ញុំប្តឹងសាលាឧទ្ធរកាលហ្នឹងខ្ញុំប្តឹងទៅ2រឿងណាដល់2រឿងអញ្ចឹងគេកាត់ឧទ្ធរហ្នឹង3ខែគេកាត់កបាំងមុខតែដល់លោកបេទីវីគាត់មិនសុខចិត្តគាត់ប្តឹងទៅកពូលដល់អញ្ចឹងទៅបានកពូលគេសម្រេចមកអត់តជំរះវិញវា4ឆ្នាំជាង4ឆ្នាំ75នៅខ្វះតែប្រហែលខែ5ឆ្នាំអញ្ចឹងបានតគេសម្រេចមកទៀតគេទម្លាក់ឲ្យយើងនេះ1ឆ្នាំអញ្ចឹងឲ្យយើងនៅជាប់1ឆ្នាំទៀតហើយយើងចង់សួរសារឬសួររកអាករណីមួយទៀតដែលថារំលោភពីលើដីមានកម្មសិទ្ធិហ្នឹងតើណាគេថាមិនបាច់ចាំប្តឹងអានឹងទុកដូចជារួចទេណាបាទដល់ខ្ញុំនៅក្នុងរីសតអស់រយៈប្រហែលជា2ខែជាង3ខែអញ្ចឹងគេបញ្ជូនទៅដល់ព្រៃត្រាំងខ្លុងនោះគេដល់នោះគេចោទរឿងយើងនៅទាំងអស់វិញយើងចង់ជាប់ប្រហែលមេធាវីហ្នឹងគាត់មកជាបាច់រឿងហ្នឹងបញ្ចូលវិញហើយប្រជាជនក៏ធ្វើញាត់ចូលទៅសាលាកពូសាលាអីហ្នឹងបានគេបធូរបន្ថយឲ្យកំអីទៅជាប់គ្រប់របស់គាត់ដដែលបាទរយៈពេល6ឆ្នាំដែលនៅក្នុងពន្ធនាគារហ្នឹងមានការលំបាកហើយមានការជឿចាប់អីយ៉ាងណាដែរតូចចិត្តដល់វាអយុត្តិធម៌ពេកដែលខ្ញុំនៅក្នុងពន្ធនាគារខេត្តកំពង់ឆ្នាំងអស់រយៈ75ឆ្នាំហ្នឹងគឺបាយទៅក៏មានដីខ្សាច់ដីអីចឹងទៅហើយហូបហ្នឹងគឺបាយហ្នឹងប្រហែលជាប៉ាន់ស្មានបាយជាកន្លះកំពង់អង្គទៅប៉ុន្តែគាត់ថាសិតបាយវាតិចតិចហើយយើងហូបហ្នឹងវាអត់មានតាន់ពេលវេលាទេជួនណាឲ្យយើងហូបតែ5នាទីទេក្នុងដែលមកចេញទៅហូបហ្នឹងហើយការដេកចុកក៏អត់ស្រួលដែរកន្លែងហ្នឹងវាពិបាកវាចង្អៀតឬក្តៅអាចចូលក្នុងកុកក៏ធម្មតាយ៉ាងហើយណារយៈពេលនៃការជាប់ពន្ធនាគារមានការខាតបង់អីខ្លះខាតគឺខាតក្រុមគ្រួសារខ្ញុំគឺបាត់ចំណូលរកស៊ីនឹងហើយណាមួយឈឺគ្រុនអីកូននៅរកអត់បានរៀនមកអីទេកូនចៅខ្ញុំនឹងគឺខាតបង់រៀនទាំងអស់ហើយដែលការរំឈូសឆាយបំផ្លាញផ្ទះសម្បែងខ្ញុំនឹងអស់លីងតាំងពីឈើដងទឹកអីសសរសោយគាត់យកចំណាំដំណោចដូចជាដូងដូចជាថ្នោតដូចអីខ្ញុំគាត់ឈូសបំផ្លាញអស់បាទអ៊ំគាត់ថាករណីរបស់អ៊ំនេះយុត្តិធម៌ទេមិនយុត្តិធម៌ទេព្រោះករណីនេះវាតាំងពីខ្ញុំជាប់គឺខ្ញុំស្រែកប្រាប់នៅផ្នែកអង្គការនានាដែលចូលសម្ភាសហ្នឹងគឺគ្មានយុត្តិធម៌ទាន់តែសោះនៅក្នុងសង្គមដូចបច្ចុប្បន្ននេះយកលុយជាច្បាប់យកអ្នកដែលយុត្តិធម៌ជាអ្នកទោសបើតាមខ្ញុំពិនិត្យទៅមិនមែនតែខ្ញុំមួយទេគឺច្រើនណាស់ដែលនៅក្នុងពន្ធនាគារហ្នឹងដែលមិនយុត្តិធម៌គឺមានស្មើទាំង30% ឬក៏40% នោះអ៊ំមានសំណូមពរអីខ្ញុំសំណូមពរនឹងវាសំណូមពរទៅហើយដូចដល់រដ្ឋាភិបាលឯដែលថាគាត់ជាភ្នែកជាច្រមុះជាម៉ែជាឪនឹងឲ្យគាត់ជួយដំណោះស្រាយដីភ្លីដែលប្រជាពលរដ្ឋដែលជាប់មានរឿងតាំងពីឆ្នាំ2002នោះប្រជាពលរដ្ឋដែលនៅក្នុងភូមិលពៀងនេះមិនដែលដោះស្រាយហើយមិនដែលទៅប្តឹងតុលាការហើយបានយុត្តិធម៌ទេគឺអយុត្តិធម៌រហូតទល់ឥឡូវនេះគឺមិនទាន់បានដីធ្លីនេះយកមកឲ្យប្រជាជនវិញឲ្យធ្វើជាស្រែធ្វើជាចំការវិញប្រកបមុខរបរដែរព្រោះប្រជាជនទូទៅទាំងអស់នេះរស់ដោយសារតែបានជំនួយពីសប្បុរសជនពីក្រៅបរទេសឬក៏ផ្នែកអង្គការនានាដែលគាត់ចូលមកឲ្យគាត់បន្តឲ្យយើងរស់ប៉ុន្តែឲ្យមានបានគឺគ្មានទេគឺគាត់បានរស់ផ្ដោកំដរដល់ថ្ងៃស្លាប់ទៅហើយគ្រាន់ថ្ងៃនេះលែងមានគោមានកបីមានអីហើយគ្រឿងផ្ទះគ្រឿងអីនោះអស់លូតលាស់អត់ហើយបាទសូមអរគុណលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះលោកអ្នកនាងអាចទទួលបានព័ត៌មានថ្មីៗពីវិទ្យុអាស៊ីសេរីដោយផ្ទាល់តាមរយៈទូរស័ព្ទដៃទំនើប Smartphone និង Tablet ដែលប្រើប្រព័ន្ធប្រតិបត្តិ iOS ដែលមាន iPhone, iPad និង iPod Touch ជាដើមសូមលោកអ្នកនាងចូលទៅក្នុង App Store រួចវាយពាក្យថា RFA ដើម្បីស្វែងរកកម្មវិធីឈ្មោះ Radio Free Asia មកបញ្ចូលក្នុងឧបករណ៍របស់លោកអ្នកឬលោកអ្នកអាចចូលទៅក្នុងគេហទំព័ររបស់វិទ្យុអាស៊ីសេរី www.rfa.org/ ខ្មែររួចចុចនៅលើពាក្យថាទាញយកកម្មវិធីព័ត៌មានវិទ្យុអាស៊ីសេរីនៅខាងស្ដាំនៃទំព័រសូមអរគុណ
ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញអះអាងថាគ្រោះថ្នាក់ចរាចរណ៍ក្នុងទីក្រុងនេះបានបង្កឡើងដោយសារម្ចាស់សំណង់ភាគច្រើនសង់មិនត្រូវបច្ចេកទេសដែលបាំងដល់ការធ្វើដំណើរតើមន្ត្រីសាលាក្រុងភ្នំពេញនិងប៉ូលីសចរាចរណ៍បកស្រាយយ៉ាងណាចំពោះមតិរិះគន់របស់ប្រជាពលរដ្ឋអ្នកស្រីអុកសាវរីរាយការណ៍ប្រជាពលរដ្ឋក្នុងរាជធានីភ្នំពេញនៅខណ្ឌចំការមនខណ្ឌទួលគោកជាដើមសូមឲ្យសាលារាជធានីភ្នំពេញជួយចុះពិនិត្យសំណង់សង់លើចំណីផ្លូវនិងយកជញ្ជាំងផ្ទះនិងរបងសង់ត្រង់លើផ្លូវបំបែកជា4ការទាមទារនេះបានធ្វើឡើងក្រោយពីគ្រោះថ្នាក់ចរាចរណ៍បានបង្កដោយសាររបងសង់ជ្រុងនៅផ្លូវកែងបាំងភ្នែកអ្នកបើកបរមិនអាចស្ទង់ល្បឿនរបស់ខ្លួនដឹងពីស្ថានភាពនៅខាងមុខនិងមានផ្លូវបំបែកពលរដ្ឋនៅសង្កាត់ផ្សារដេប៉ូ2ឈ្មោះជាសុកថ្លែងថាគាត់រងគ្រោះបាក់ជើងដោយសារមិនដឹងថាមានផ្លូវឆ្លងកាត់នៅខាងមុខព្រោះរបងផ្ទះគេគឺសង់ត្រង់កែងបាត់ជា4មិនបានសង់កោងចូលទៅក្នុងបន្តិចធ្វើឲ្យបាំងភ្នែកគាត់ពេលគាត់បើកម៉ូតូពីទិសខាងជើងវាក់ជាមួយនឹងរថយន្តបើកពីទិសខាងកើតមកបុកគាត់ពាក់កណ្ដាលផ្លូវបំបែកតែម្ដងមកđâyនេះដែរផ្លូវកោងនេះបើទុកឲ្យស្លាស់ទៅស្រួលអ្នកធ្វើដំណើរគេមកគេស្រួលនេះដែរប៉ុន្តែខ្ញុំធ្លាប់ដងដែរតែនេះគេជិះលឿនយើងជិះយឺនមកច្រើនតែគេបុកលោកភៀបរស់នៅសំណង់12ខណ្ឌទួលគោកថ្លែងថាផ្លូវចូលផ្ទះគាត់មានការលំបាកបត់ចូលដោយសារអ្នកសង់ផ្ទះនៅត្រង់ផ្លូវកាត់ជ្រុងបានយកជញ្ជាំងផ្ទះសង់លើចិញ្ចើមផ្លូវនិងសង់យកចំណេញផ្ទៃខាងក្នុងផ្ទះរាងត្រង់ហើយកាត់ជ្រុងហ្នឹងដូចផ្លូវសំណង់12បងទៅផ្ទះចូលផ្លូវអញ្ចឹងជាប់ផ្លូវតូចអញ្ចឹងដល់ពេលពីនោះមកវាត្រូវបាំងផ្ទះហ្នឹងមួយមើលគ្នាអត់ឃើញទេជ្រុងហ្មងមកជារៀងផ្លូវហ្នឹងដូចថាផ្លូវយើងទៅធំអញ្ចឹងបងធំទៅដល់ហ្នឹងគាត់ធ្វើផ្ទះចូលផ្លូវហ្នឹងហើយផ្លូវមកពីនោះធំដែរទៅដល់ហ្នឹងតូចមួយហើយត្រូវផ្លូវមកពីនោះមកជារៀងហ្នឹងត្រូវចំផ្ទះហ្នឹងហ្មងមករៀងផ្លូវហ្នឹងហ្នឹងហើយគឺពិបាកហ្មងរាល់ថ្ងៃដែលខ្ញុំទៅផ្លូវហ្នឹងពិបាកខ្លាចនេះដែរទៅហ្នឹងក៏ផ្លេម៉ូតូលោកប៉ាសំអាតនៅសង្កាត់ទឹកល្អ2ខណ្ឌទួលគោកថ្លែងថាសំណង់ភាគច្រើនខុសបច្ចេកទេសដោយសារតែអ្នកត្រួតពិនិត្យសំណង់ក្នុងរាជធានីភ្នំពេញហាក់មិនចុះពិនិត្យអ្នកសាងសង់ទើបមានអ្នកខ្លះសង់ផ្ទះដល់ចិញ្ចើមផ្លូវខ្លះទៀតមានចិញ្ចើមផ្លូវហើយតែធ្វើរបងបិទជិតមកលើផ្លូវទៀតនាំឲ្យត្រង់ផ្លូវកែងបែកជា4បង្កគ្រោះថ្នាក់ចរាចរណ៍ដល់អ្នកដែលបើកបរល្បឿនលឿនលោកថាអ្នកដែលមិនបានដឹងផ្លូវនេះមានច្រកតូចៗចូលទៅក្នុងតែងតែជួបគ្រោះថ្នាក់ព្រោះមិនដឹងថានៅខាងមុខមានផ្លូវបំបែកត្រូវបន្ថយល្បឿនឡើយលោកក៏បានរិះគន់ដែរថាអ្នកខ្លះបិទរបងនៅចំណុចបំបែកជា4ហើយថែមទាំងចតឡាននិងដាក់តាំងលក់អីវ៉ាន់នៅចំណុចផ្លូវកែងនោះទៀតបាទតាមខ្ញុំមើលឃើញថាការសាងសង់សិទ្ធិខុសច្បាប់ទាំងអស់ដែលបន្តនៅកែងកាច់ជ្រុងផ្លូវធំផ្លូវក្នុងហ្នឹងគឺម្ចាស់ផ្ទះគាត់យកអាចចំណីខ្នល់ហ្នឹងបិទបាំងសម្រាប់គាត់រកស៊ីសម្រាប់គាត់ធ្វើអីរបស់គាត់អាជីវកម្មរបស់គាត់ទៅព្រោះយើងធ្វើចរាចរណ៍ហ្នឹងកាលណាមកដល់ផ្លូវកែងហ្នឹងយើងមើលឃើញទេវាបាំងណាអ្នកមកពីមុខអ្នកមកពីចំហៀងតាមផ្លូវ4ជ្រុងហ្នឹងយើងមើលអត់ឃើញធ្វើឲ្យគ្រោះថ្នាក់ចរាចរណ៍ហ្នឹងវាកើនឡើងមូលហេតុមកពីបាំងផ្លូវអ្នកខ្លះគាត់ធ្វើយកចំណីផ្លូវហ្នឹងគាត់ធ្វើផ្ទះគាត់ទៅខ្លះធ្វើជន់លូលើអីទៅក៏មានបើគាត់ធ្វើយកកោងទៅអាហ្នឹងយើងអាចមើលឃើញកន្លោះខ្លះណាហ្នឹងហើយតែបើគាត់យកកាត់ត្រង់ចំកែងយកចាក់តកោនហ្មងគឺយើងមើលឃើញមកដល់ហ្នឹងគឺទៅវាអាអ្នកជិះមកពីមុខយើងមើលអត់ឃើញទេមន្ត្រីប៉ូលីសចរាចរណ៍ឈរប្រចាំការនៅស្តុបម៉ុងឌីយ៉ាសូមមិនឲ្យថតសម្លេងបង្ហាញហេតុផលដែលមិនបង្កគ្រោះថ្នាក់ចរាចរណ៍ថាគឺជាសំណង់ដែលសង់ត្រូវបច្ចេកទេសលោកថាហាងសាំងសង់នៅផ្លូវបំបែកគឺសង់ត្រង់កន្លែងបំបែកគេបានសង់រាងកោងចូលទៅក្នុងបន្តិចការសង់រាងកោងនេះគឺវាស្រឡះហើយងាយស្រួលដល់អ្នកបញ្ជាយានគេអាចស្មានល្បឿនបើកបរនាំឲ្យបញ្ជៀសគ្រោះថ្នាក់ចរាចរណ៍បានទាន់ពេលនៅត្រង់ផ្លូវបំបែកនោះអ្នកស្រីមាសស៊ីថានៅសង្កាត់បឹងសាឡាងខណ្ឌចំការមនថ្លែងថាតាមផ្លូវលេខ251ផ្ទះសង់គ្មានទុកចិញ្ចើមផ្លូវទេគឺគេសង់របងជាប់ផ្លូវតែម្ដងអ្នកបើកបរគឺប្រយ័ត្នខ្លាំងព្រោះផ្លូវនោះតូចផងហើយមានផ្លូវកាត់ទទឹងច្រើនទៀតអ្នកបើកបរពីផ្លូវបំបែកម្ខាងឆ្លងទៅម្ខាងច្រើនតែស៊ីផ្លេលឺព្រោះខ្លាចបុកគ្នានៅពេលឆ្លងកាត់ផ្លូវនោះលោកស្រីសំណូមពរឲ្យសាលារាជធានីភ្នំពេញជួយសម្រួលរបងនិងជញ្ជាំងផ្ទះដែលសង់ដល់កាច់ជ្រុងផ្លូវមិនសង់ឲ្យកោងចូលទៅក្នុងបន្តិចដើម្បីងាយស្រួលឲ្យអ្នកបើកបរមើលផ្លូវនិងស្មានល្បឿនអាចបញ្ជៀសគ្រោះថ្នាក់ចរាចរណ៍បានអាហ្នឹងបើយើងអត់មានចិញ្ចើមវាអាចមានបញ្ហាអាចមានបកកគ្រោះថ្នាក់ដែរហ្នឹងហើយអ្នកធ្វើដំណើរវាអាចជៀសបានអញ្ចឹងរបងគេធ្វើជ្រុងអាបត់កែងហ្នឹងគេធ្វើជ្រុងយើងចង់បានឲ្យគេធ្វើមូលអញ្ចឹង
ដើម្បីកុំឲ្យមានបញ្ហាគ្រោះថ្នាក់ថ្ងៃមុខចឹងពាក់ព័ន្ធបញ្ហាសំណង់ខុសបច្ចេកទេសសង់នៅក្នុងទីក្រុងនេះអ្នកនាំពាក្យសាលារាជធានីភ្នំពេញលោកឡុងឌីម៉ង់ថ្លែងថាសំណង់ខុសបច្ចេកទេសសាលារាជធានីភ្នំពេញនឹងបញ្ជូនមន្ត្រីជំនាញចុះត្រួតពិនិត្យនិងណែនាំម្ចាស់សំណង់លោកក៏បានណែនាំថាបើសិនប្រជាពលរដ្ឋចង់ផ្ដល់ព័ត៌មានរិះគន់ដើម្បីស្ថាបនាហើយឲ្យព័ត៌មាននោះបានដឹងដល់ថ្នាក់ដឹកនាំសូមសរសេរទៅកាន់គេហទំព័ររបស់សាលារាជធានីភ្នំពេញគឺ www.phnompenh.gov.kh ពីប៉ុណ្ណាកង្វល់របស់ពួកគាត់ហ្នឹងគឺពិតជារឿងដែលត្រូវយកចិត្តទុកដាក់គឺនឹងទៅធ្វើការកែលម្អការពារដើម្បីកុំឲ្យមានបញ្ហាកើតឡើងទាំងមែនជាគ្រោះថ្នាក់ចរាចរណ៍ចឹងអញ្ចឹងខ្ញុំស្វាគមន៍ថាឲ្យបងប្អូនជាប្រដ្ឋណាដែលមានបញ្ហាអញ្ចឹងគួរបានស្វាមកសាលារៀនពេញហ្នឹងជាលក្ខអសមកឬក៏យើងមាន website របស់សាលារៀនពេញដែលយើងមានជាសារទទួលមតិយោបល់ពីសាធារណជនអាចទៅនៅក្នុងនឹងក៏បានឬក៏មិនចឹងទេនៅក្នុងវេទិកាសាធារណៈរបស់សង្កាត់មួយហ្នឹងគឺគាត់អាចលើកទៅនឹងទៅដើម្បីគេប្រមូលសរុបបញ្ហាហ្នឹងដាក់ជូនគណៈអភិបាលរដ្ឋបាលសាលារៀនពេញពិនិត្យមើលប្រជាពលរដ្ឋនិងអ្នកបើកបរជាច្រើនអះអាងថាសំណង់កាលពីជំនាន់មុនឆ្នាំ1979បានសង់ត្រូវតាមស្តង់ដារដោយផ្ទះនៅកាច់ជ្រុងនឹងផ្លូវបំបែកគេបានសង់របងជារាងកោងទាំងសងខាងដែលងាយស្រួលបញ្ជៀសគ្រោះថ្នាក់ចរាចរណ៍ដល់អ្នកបើកបរពួកគេបានសុំឲ្យមន្ត្រីចេញប្លង់សាងសង់សូមកំដៅមើលតែសំណង់ដែលមិនទាន់សង់ហើយសូមមើលសំណង់ដែលសង់រួចរាល់តែបានសង់បំពានលើចំណីផ្លូវនិងកេងយកចិញ្ចើមផ្លូវធ្វើរបងដែលនាំឲ្យផ្លូវកាន់តែចង្អៀតនិងបង្កគ្រោះថ្នាក់នាងខ្ញុំអុកសាវបុរីវិទ្យុអាស៊ីសេរីភ្នំពេញការចិញ្ចឹមត្រីឆ្ដោដោយច្បាប់ហាមឃាត់គឺជាផ្នែកមួយដែលបង្កឲ្យមានការកើតបទល្មើសនេសាទខុសច្បាប់ច្រើននៅក្នុងខេត្តព្រៃវែងបញ្ហានេះបានធ្វើឲ្យក្រុមអ្នកភូមិមានការព្រួយបារម្ភពីផលប៉ះពាល់ដល់ធនធានត្រីធម្មជាតិដែលប្រជានេសាទចាប់យកទៅលក់ឲ្យអ្នកចិញ្ចឹមត្រីឆ្ដោហើយប្រជាពលរដ្ឋសូមឲ្យអាជ្ញាធរចាត់វិធានការទប់ស្កាត់សកម្មភាពនេះលោកហ៊ុំចម្រើនមានសេចក្តីរាយការណ៍ការចិញ្ចឹមត្រីឆ្ដោអាណាធិបតេយ្យខុសច្បាប់របស់ជនជាតិវៀតណាមកំពុងមានសន្ទុះកើនឡើងនៅក្រុងព្រៃវែងខេត្តព្រៃវែងស្រះចិញ្ចឹមត្រីឆ្ដោដែលមានទំហំទទឹងប្រមាណជា30ម៉ែត្រនិងបណ្ដោយ40ម៉ែត្ររបស់ជនជាតិវៀតណាមស្ថិតនៅប៉ែកខាងជើងនៃស្ពានឯករៀមនៃភូមិជើងទឹកសង្កាត់ជើងទឹកក្រុងព្រៃវែងប្រភពពីប្រជាពលរដ្ឋដែលរស់នៅភូមិក្បែរស្រះចិញ្ចឹមត្រីរបស់ជនជាតិវៀតណាមបញ្ជាក់ថាម្ចាស់ដីស្រះជារបស់ប្រជាពលរដ្ឋខ្មែរជួលទៅឲ្យជនជាតិវៀតណាមហើយជនជាតិវៀតណាមបានយកស្រះនោះទៅសាកល្បងចិញ្ចឹមត្រីឆ្ដោលាយជាមួយត្រីប្រាមានរយៈពេលប្រមាណជិត1ឆ្នាំហើយប្រជាពលរដ្ឋសូមមិនឲ្យបញ្ចេញឈ្មោះម្នាក់រស់នៅភូមិជើងទឹកមានប្រសាសន៍បញ្ជាក់ថាកូនត្រីតូចធំរាប់សិបគីឡូក្រាមត្រូវបានជនជាតិវៀតណាមប្រមូលទិញពីប្រជានេសាទក្នុងនោះមានប្រជានេសាទខ្មែរនិងវៀតណាមផងដែលបានធ្វើនេសាទចាប់កូនត្រីមួយផ្នែកពីប្រជានេសាទនៅឃុំព្រៃកន្លោងនៃស្រុកពោរៀងនិងពីប្រជានេសាទមួយចំនួនទៀតនៅតំបន់នេសាទនៃសង្កាត់ជើងទឹកក្រុងនិងខេត្តព្រៃវែងប្រជាពលរដ្ឋដដែលថ្លែងបន្តថាលោកតែងសង្កេតឃើញជនជាតិវៀតណាមដឹកកូនត្រីដែលទិញពីប្រជានេសាទរៀងរាល់ព្រឹកហើយមួយថ្ងៃយ៉ាងហោចណាស់ក៏ប្រហែលពី50ទៅ80គីឡូក្រាមដែរខ្ញុំជាប្រជាពលរដ្ឋខ្ញុំសោកស្ដាយមហាសានសោកស្ដាយហើយស្ដាយកូនត្រីដឹកមកក្នុងមកព្រឹកមកល្ងាចហ្នឹងដឹកច្រើនទៅហ្នឹងយកទៅឲ្យកូនត្រីច្រោស៊ីមកស្ដាយវាសែនស្ដាយមិនដឹងធ្វើម៉េចព្រោះរដ្ឋអំណាចនៅកន្លែងសង្កាត់យើងអត់មានការទប់ស្កាត់យ៉ាងនេះព្រោះប្រធានប៉ុស្តិ៍វាត្រូវជើងជាមួយក្រុមគ្នាយួរណាគ្នាវាចិញ្ចឹមត្រីហ្នឹងក្រុមគ្នាវាហ្នឹងតែបងស្ដាយយ៉ាងម៉េចបងស្ដាយខ្លាចអស់កូនត្រីហ្នឹងទៅយ៉ាងម៉េចបងស្ដាយខ្លាចបាត់បង់មច្ឆាជាតិរបស់ខ្មែរយើងបើដឹកច្រើនយ៉ាងហ្នឹងលោកថ្លែងបន្តថាចាប់តាំងពីជនជាតិវៀតណាមផ្ដើមចិញ្ចឹមត្រីឆ្ដោមកលោកតែងសង្កេតឃើញប្រជានេសាទជាច្រើនបានប្រើឧបករណ៍នេសាទក្រឡាញឹកដើម្បីងាយស្រួលក្នុងការចាប់កូនត្រីយកទៅលក់ឲ្យអ្នកចិញ្ចឹមត្រីឆ្ដោជនជាតិវៀតណាមចិញ្ចឹមត្រីឆ្ដោស្ថិតនៅភូមិជើងទឹកសង្កាត់ជើងទឹកនៃក្រុងព្រៃវែងគិតមកទល់ពេលនេះគឺមានរយៈពេលប្រហែលជិត7ខែហើយបើតាមជនជាតិវៀតណាមអ្នកដែលឲ្យចំណីត្រីក្នុងស្រះ
ឈ្មោះលោកតងអាយុប្រហែល20ឆ្នាំប្លាយបញ្ជាក់ថាចំនួនត្រីឆ្ដោដែលបានចិញ្ចឹមក្នុងស្រះមានប្រមាណជាង 2000 ក្បាលប៉ុណ្ណោះប៉ុន្តែប្រជាពលរដ្ឋក្បែរស្រះចិញ្ចឹមត្រីរបស់ជនជាតិវៀតណាមអះអាងថាត្រីឆ្ដោដែលជនជាតិវៀតណាមចិញ្ចឹមនោះអាចមានចំនួនដល់ទៅរាប់ម៉ឺនក្បាលឯណោះតែយ៉ាងណាបើតាមការសង្កេតនៃចំនួនសកម្មភាពត្រីដែលរត់ក្នុងទឹកនិងចំនួនកូនត្រីដែលជនជាតិវៀតណាមទិញដាក់ឲ្យត្រីស៊ីបញ្ជាក់ឲ្យឃើញថាចំនួនត្រីឆ្ដោក្នុងស្រះរបស់ជនជាតិវៀតណាមនោះអាចមានចំនួនមិនតិចជាង 3000 ក្បាលឡើយអ្នកឲ្យចំណីត្រីជនជាតិវៀតណាមបញ្ជាក់ថាក្នុងមួយថ្ងៃគេដាក់ចំណីឲ្យត្រីស៊ីចំនួន2ដងគឺនៅពេលព្រឹកនិងពេលរសៀលហើយក្នុងមួយពេលគេដាក់ឲ្យវាស៊ីប្រមាណ30គីឡូក្រាមត្រីហើយកូនត្រីដែលទិញសម្រាប់ធ្វើជាចំណីត្រីឆ្ដោទាំងនោះភាគច្រើនជាប្រភេទកូនត្រីកញ្ចុះត្រីត្រអោននិងកូនត្រីសជាដើមហើយកូនត្រីចំណីត្រីឆ្ដោនោះគេទិញពីប្រជាពលរដ្ឋតម្លៃ1គីឡូក្រាមប្រមាណ 1200 រៀលវិទ្យុអាស៊ីសេរីមិនអាចតាក់ទងម្ចាស់ស្រះចិញ្ចឹមត្រីឆ្ដោដើម្បីសុំការពន្យល់ជុំវិញបញ្ហានេះតាមទូរស័ព្ទបាននៅឡើយទេប៉ុន្តែប្រធានប៉ុស្តិ៍នគរបាលសង្កាត់ជើងទឹកលោកហេងស៊ីថាមានប្រសាសន៍បញ្ជាក់ថាជនជាតិវៀតណាមចិញ្ចឹមត្រីឆ្ដោប្រមាណជា 2000 ក្បាលដើម្បីជាការសាកល្បងប៉ុណ្ណោះលោកហេងស៊ីថាថ្លែងបន្តថាត្រីឆ្ដោដែលជនជាតិវៀតណាមចិញ្ចឹមនោះវាបានងាប់និងយកចេញពីស្រះអស់ទៅហើយដែរតែយ៉ាងណាបើតាមការសង្កេតក្នុងស្រះចិញ្ចឹមត្រីឆ្ដោរបស់ជនជាតិវៀតណាមឃើញមានសកម្មភាពមាត់ប្រភេទត្រីឆ្ដោក្នុងស្រះចិញ្ចឹមត្រីមានចំនួនច្រើនហើយត្រីទាំងនោះភាគច្រើនចាប់ពីកន្លះគីឡូទៅ1គីឡូក្រាមក្នុងមួយក្បាលប្រជាពលរដ្ឋស្នើឲ្យអាជ្ញាធរមានយន្តការចម្បងដែលអាចទប់ស្កាត់បញ្ហានេះបានគឺជំរុញឲ្យស្ថាប័នជំនាញប្រតិបត្តិច្បាប់ឲ្យបានត្រឹមត្រូវក្នុងករណីមានជនណាអនុវត្តប្រឆាំងពីច្បាប់នឹងត្រូវមានការដាក់ទណ្ឌកម្មឲ្យបានធ្ងន់ធ្ងរដើម្បីឲ្យមានការរាងចាលហើយគ្រប់គ្នាត្រូវចូលរួមគ្រប់ច្បាប់ទាំងអស់គ្នាមិនថាអ្នកមានអ្នកក្រអ្នកតូចឬអ្នកធំនោះឡើយខ្ញុំហ៊ុំចម្រើនវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែងលោកនាងអ្នកស្ដាប់ជាទីមេត្រីឥឡូវនេះវិទ្យុអាស៊ីសេរីមានគេហទំព័រថ្មីជាភាសាខ្មែរសម្រាប់អ្នកប្រើប្រាស់ទូរស័ព្ទដៃលោកនាងដែលមានទូរស័ព្ទ iPhone អាចអានព័ត៌មានវិទ្យុអាស៊ីសេរីបានដោយពុំចាំបាច់ដំឡើងពុម្ពអក្សរទេសូមចូលទៅកាន់អាសយដ្ឋាន khmer.rfa.org ដើម្បីអាននិងស្ដាប់ព័ត៌មានវិទ្យុអាស៊ីសេរីក៏មានកម្មវិធីអានព័ត៌មានសម្រាប់ទូរស័ព្ទ Android លោកអ្នកអាចស្វែងរកក្នុងគេហទំព័រយើងខ្ញុំ www.rfa.org/khmerចំពោះលោកអ្នកដែលប្រើប្រភេទទូរស័ព្ទផ្សេងៗហើយមិនអាចស្ដាប់ឬមើលព័ត៌មានបានទេសូមចូលទៅកាន់គេហទំព័រ www.rfa.org/khmer/mobile_help ដើម្បីអានការណែនាំរបៀបដំឡើងឧបករណ៍ជំនួយសម្រាប់អានភាសាខ្មែរជាបន្តទៅទៀតនេះខ្ញុំបាទតាំងសារដាសូមជូនព័ត៌មានបញ្ចប់ក្រ
ក្រុមអង្គការសមាគមជាតិនិងអន្តរជាតិព្រមទាំងសកម្មជនដីធ្លីនៅតែទទូចសុំឲ្យមានការដោះលែងមនុស្សចំនួន23នាក់ដែលកងកម្លាំងអាជ្ញាធរចាប់ខ្លួនក្នុងពេលបង្ក្រាបបាតកម្មនៅរោងចក្រយ៉ាជីននិងនៅលើផ្លូវវែងស្រេងការស្នើសុំនេះស្របពេលដែលមេដឹកនាំអង្គការសង្គមស៊ីវិលមួយចំនួនកំពុងសុំខ្លួនធានាចំពោះមុខច្បាប់ដើម្បីសុំឲ្យតុលាការដោះលែងអ្នកទាំងនោះឲ្យនៅក្រៅឃុំបណ្ដោះអាសន្នតាក់ទងទៅនឹងរឿងនេះដែរក្រុមអង្គការសមាគមជាតិនិងអន្តរជាតិជិត200ស្ថាប័នព្រមទាំងសកម្មជនដីធ្លីនិងព្រះសង្ឃនៅថ្ងៃពុធទី29ខែមករាបានបន្តនាំញត្តិទៅដាក់នៅតាមបណ្ដាស្ថានទូតនិងអង្គការអន្តរជាតិមួយចំនួននៅក្នុងទីក្រុងភ្នំពេញដើម្បីទាមទារឲ្យតុលាការដោះលែងមនុស្ស23នាក់ពីពន្ធនាគារនិងត្រូវបញ្ឈប់ការប្រើអំពើហិង្សាទៅលើពលរដ្ឋពាណិជ្ជកម្មនិងការវិនិយោគរបស់ថៃនៅកម្ពុជាបានកើនឡើងយ៉ាងខ្លាំងនាពេលបច្ចុប្បន្នភាគច្រើនអាជីវកម្មរបស់ពាណិជ្ជករថៃគឺទៅលើគ្រឿងសម្អាងការកែរក្សាសម្ផស្សសម្ភារៈផ្ទះបាយនិងចំណីអាហារប៉ុន្តែអ្នកវិនិយោគិននិងពាណិជ្ជករថៃបានអះអាងថាឧបសគ្គចម្បងចំពោះការរកស៊ីរបស់គេនៅកម្ពុជានាពេលបច្ចុប្បន្នគឺការរឹតបន្តឹងពន្ធគយនិងការធ្វើបាតកម្មមន្ត្រីគណៈបកប្រឆាំងឲ្យដឹងថាបន្ទាប់ពីវេទិកាជួបជុំសមាជិកគាំទ្រតាមមូលដ្ឋានរងនឹងការគំរាមកំហែងពីសកម្មជនគណៈបកកណ្ដាលអំណាចនិងកម្លាំងប្រដាប់អាវុធប្រមាណថ្ងៃមកនេះគណៈអចិន្ត្រៃយ៍នៃគណៈបកសង្គ្រោះជាតិបានបើកកិច្ចប្រជុំជាបន្ទាន់មួយនៅល្ងាចថ្ងៃអង្គារទី28ខែមករាលោកចែមពញ្ញរិទ្ធមន្ត្រីនាំពាក្យគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាលទ្ធផលនៃកិច្ចប្រជុំគណៈអចិន្ត្រៃយ៍បានបន្តយុទ្ធសាស្ត្រចុះតាមមូលដ្ឋានដើម្បីជួបជាមួយម្ចាស់ឆ្នោតបន្តទៀតនៅថ្ងៃអនាគតលោកបន្តថារហូតមកទល់ពេលនេះគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាមិនទាន់បានកំណត់ថ្ងៃជួបចរចាគ្នាជាថ្មីទេកាលពីថ្ងៃទី26ខែមករាកន្លងទៅនេះអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជារាប់ពាន់នាក់ប្រដាប់ដោយដំបងខ្លះផងបានឡោមព័ទ្ធសន្តាគារដែលលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិជួលស្នាក់នៅនិងព័ទ្ធទីស្នាក់ការគណៈបកនៅពេលលោកកឹមសុខាចុះទៅជួបម្ចាស់ឆ្នោតក្នុងខេត្តកំពង់ចាមសកម្មភាពនេះបានកើតឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី18ខែមករានៅខេត្តក្រចេះបានអំពាវនាវដល់អ្នកគាំទ្រឲ្យត្រៀមខ្លួនប្រឆាំងតបតរាល់ទង្វើមានចរិតផ្ដួលរំលំរដ្ឋាភិបាលក្រោយការបោះឆ្នោតមន្ត្រីឃ្លាំមើលសិទ្ធិមនុស្សមួយចំនួនបានបង្ហាញការព្រួយបារម្ភខ្លាចកើតមានអំពើហិង្សារវាងសមាជិកគាំទ្រគណៈបកទាំងពីរនៅថ្ងៃអនាគតអនុរដ្ឋមន្ត្រីក្រសួងការបរទេសនៃចក្រភពអង់គ្លេសនឹងមកទស្សនកិច្ចកម្ពុជារយៈពេល2ថ្ងៃនៅចុងខែមករានេះសេចក្តីប្រកាសព័ត៌មាននៃស្ថានទូតអង់គ្លេសប្រចាំទីក្រុងភ្នំពេញចុះផ្សាយនៅថ្ងៃពុធទី29ខែមករាឲ្យដឹងថាលោក Hugo Swire អនុរដ្ឋមន្ត្រីក្រសួងការបរទេសអង់គ្លេសនឹងមកទស្សនកិច្ចជាផ្លូវការនៅកម្ពុជានៅថ្ងៃទី30និងទី31ខែមករាឆ្នាំ2014ដែលក្នុងដំណើរទស្សនកិច្ចនេះលោកអនុរដ្ឋមន្ត្រីនឹងជួបថ្នាក់ដឹកនាំកម្ពុជានៃរដ្ឋាភិបាលមកពីគណៈបកប្រជាជននិងជួបថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិសេចក្តីប្រកាសព័ត៌មានមិនបានបញ្ជាក់ពីគោលបំណងនៃកិច្ចពិភាក្សាទាំងនោះនៅឡើយទេកាលពីថ្ងៃអង្គារទី28ខែមករាតំណាងប្រទេសអង់គ្លេសនិងសហរដ្ឋអាមេរិកក្នុងឱកាសថ្លែងទៅកាន់ក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិក្នុងទីក្រុងហ្សឺណែវអំពីការពិនិត្យជាសកលតាមពេលវេលាកំណត់លើកទី2បានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាបញ្ឈប់ជាបន្ទាន់ចំពោះការហាមឃាត់មិនឲ្យមានការប្រមូលផ្ដុំគ្នានិងការតវ៉ាដោយអហិង្សាតំណាងពីប្រទេសអង់គ្លេសថ្លែងថាការប្រើប្រាស់គ្រាប់កាំភ្លើងពិតទៅលើបាតកោជាទង្វើមិនសមហេតុសមផលអង់គ្លេសស្នើឲ្យមានការស៊ើបអង្កេតទៅលើការបាញ់ប្រហារឲ្យមានតម្លាភាពនិងត្រូវដោះលែងកម្មករនិងសកម្មជនសិទ្ធិមនុស្សចំនួន23នាក់ជាបន្ទាន់លោកនាងអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងរបស់វិទ្យុអាស៊ីសេរីសម្រាប់ពេលនេះចប់តែប៉ុណ្ណេះខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអាស៊ីសេរីសូមអរគុណនិងសូមជម្រាបលាវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 17735 kHz ស្មើនឹងកម្phuoc 17 m. ពេលយប់ចាប់ một sự thỏa hiệp nếu không đạt được bất cứ một thỏa hiệp nào thì không ai dám chắc một cuộc bao vây phi trường Suvarnabhumi như năm 2008 sẽ không tái diễn. Bầu cử trong ngày 2 tháng 2 là đòn phản công của chính phủ. Tuy nhiên, không dễ dàng gì ra lệnh cho người biểu tình hãy ngoan ngoãn về nhà và ra phòng phiếu bầu chọn cho người họ đang chống đối.
giả đang đến với buổi phát thanh sáng 30 Tết âm lịch của Ban Việt ngữ Đài